អញ្ញាធរខេត្តត្បូងឃ្មុំដោះលែងសកម្មជនបកប្រឆាំង5នាក់ក្រោយធ្វើកិច្ចសន្យាឈប់ពាក់អាវយឺតមានពាក្យស្លោកអរគុណសន្តិភាពតែត្រូវគោរពច្បាប់ពលរដ្ឋមួយចំនួននៅខេត្តបាត់ដំបងបារម្ភខ្លាចដាច់ស្បៀងនៅពេលខាងមុខបន្ទាប់ពីទឹកជំនន់លិចផលដំណាំកម្ពុជាចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA ជាផ្លូវការជាមួយប្រទេសចិននៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងបដោតការយកចិត្តទុកដាក់ទៅលើដំណើរទស្សនកិច្ចនៃរដ្ឋមន្ត្រីការបរទេសចិននៅកម្ពុជាហើយថាតើលោកហ៊ុនសែនអាចនឹងពឹងពោប្រទេសចិនជំនួសមកឲ្យប្រទេសលោកខាងលិចបានដែរឬយ៉ាងណារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រស៊ូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីអញ្ញាធរខេត្តត្បូងឃ្មុំដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិ5នាក់ឲ្យត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃទី12ខែតុលានេះក្រោយសួននាំពេញមួយព្រឹកនិងតម្រូវឲ្យធ្វើកិច្ចសន្យាបញ្ឈប់ពាក់អាវយឺតដែលមានពាក្យស្លោកថាអរគុណសន្តិភាពក៏ប៉ុន្តែត្រូវតែគោរពមាត្រា2នៃរដ្ឋធម្មនុញ្ញមន្ត្រីសិទ្ធិមនុស្សចាត់ទុកទង្វើរបស់សមត្ថកិច្ចថាជាការបំបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋអនុលោមតាមរដ្ឋធម្មនុញ្ញបាទពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍អំពីរឿងនេះប៉ូលីសក្នុងខេត្តត្បូងឃ្មុំបាននាំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិ5នាក់ទៅសាកសួរនៅប៉ុស្តិ៍នគរបាលឃុំកណ្ដាលជ្រុំស្រុកពញាក្រែកពេញមួយព្រឹកនៅថ្ងៃទី12ខែតុលាបន្ទាប់ពីមុននេះមួយថ្ងៃពួកគេអង្គុយហូបគុយទាវនិងកាហ្វេក្នុងហាងមួយមានគ្នា21នាក់ក្នុងនោះមានមនុស្ស3នាក់ពាក់អាវយឺតពណ៌ត្រួយចេកភ្ជាប់អក្សរដែលមានខ្លឹមសារអរគុណសន្តិភាពនិងស្នើឲ្យរដ្ឋាភិបាលនិងពលរដ្ឋគោរពមាត្រា2នៃរដ្ឋធម្មនុញ្ញស្ដីពីបូរណភាពទឹកដីកម្ពុជាសមាជិកក្រុមប្រឹក្សាឃុំកណ្ដាលជ្រុំជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិលោកណែមសឿនអះអាងថាអធិការស្រុកពញាក្រែកលោកថាញ់សុកវ៉ាត់និងសមាជិក2នាក់ទៀតបានសួរនាំពួកលោកជាង6ម៉ោងដោយគម្រាមចាប់ដាក់គុកមួយគ្រួសារប្រសិនបើលោកឆ្លើយសំណួរមិនត្រឹមត្រូវលោកថាសមាជិកបានដកហូតអាវយឺតរបស់ពួកលោកនឹងនិយាយក្នុងន័យលួងលោមឲ្យពួកលោកសហការធ្វើការជាមួយនគរបាលតែលោកបដិសេធផែនការគេពីលើមកគេថាយើងនេះជាអ្នកមេខ្លងរៀបចំបានគេហៅមកសួរហ្នឹងគេមិនគេហៅមកសួរទេអញ្ចឹងបើសិនតែអ៊ំអាចឆ្លើយមិនទៀងត្រង់ទេអ៊ំអាចត្រូវជាប់គុកទាំងមួយផ្ទះអ៊ំអាចជាប់គុកទាំងអស់អត់មានទុកមួយទេតែបើសិនតែត្រូវជាប់គុកក៏ជាប់ទៅខ្ញុំមិនទៅមិនជាប់គុកមួយផ្ទះទាំងអស់ហ្នឹងឲ្យជាប់ទៅចុះខ្ញុំលែងគិតណាខ្ញុំនិយាយតែប៉ុណ្្នឹងគេថាមានអាណាគេនិយាយដូចអ៊ំឯងហ្នឹងទេសកម្មជនបកសង្គ្រោះជាតិរូបនេះបន្ថែមថាមូលហេតុដែលពួកលោកពាក់អាវយឺតនេះគឺដើម្បីពញាក់ស្មារតីពលរដ្ឋនិងរដ្ឋាភិបាលឲ្យគោរពមាត្រា2នៃរដ្ឋធម្មនុញ្ញក្រោមម្លប់សន្តិភាពដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកន្លងមកប៉ុន្តែលោកសោកស្ដាយដែលអាជ្ញាធរហាមឃាត់បែបនេះលោកបញ្ជាក់ថាខ្លឹមសារមាត្រា2នៃរដ្ឋធម្មនុញ្ញបានចែងថាបូរណភាពទឹកដីរបស់ព្រះរាជាណាចក្រកម្ពុជាមិនអាចរំលោភបានជាដាច់ខាតក្នុងព្រំដែនរបស់ខ្លួនដែលមានកំណត់ក្នុងផែនទីខ្នាតលើ 100,000 ធ្វើនៅចន្លោះឆ្នាំ1933ដល់ឆ្នាំ1953ដែលទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963ដល់ឆ្នាំ1969ឆ្លើយតបនឹងរឿងនេះស្នងការនគរបាលខេត្តត្បូងឃ្មុំលោកប៉ែនរ័ត្នមានប្រសាសន៍ថាមូលហេតុដែលសមត្ថកិច្ចក៏ហៅសកម្មជនបកប្រឆាំងមកសួរនាំនេះដោយសារពួកគាត់ពាក់អាវយឺតដើរជាក្រុមជាក្រុមខ្លាចក្រែងមានគោលបំណងនិងសកម្មភាពអ្វីមួយលោកថាសមត្ថកិច្ចមិនបានឃុំខ្លួនពួកគាត់និងចោទប្រកាន់ពីបទអ្វីមួយនោះទេដោយគ្រាន់តែហៅមកសួរនាំហើយអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញតែគាត់វាមានសកម្មភាពឬមានគោលបំណងអីមួយអញ្ចឹងណាបណ្ដាលសួរទៅបងប្អូនបានវិញនេះពីដោះអីអញ្ចឹងទៅយើងក៏បញ្ចូលគាត់ទីទៅស្ដាប់បានទៅវិញទៅមកដែរគួយអត់មានតនចោតប្រកាន់ថាគាត់ប្រព្រឹត្តអីខុសច្បាប់អីទេអត់តមានទេកាលពីថ្ងៃទី7តុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាថ្មីទៀតថាសកម្មជនគណៈបកប្រឆាំងទាំងឡាយណាដែលធ្វើសកម្មភាពនយោបាយគាំទ្រថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាពិសេសលោកសំរាំងស៊ីនឹងត្រូវចាប់ខ្លួនដោយមិនលើកលែងឡើយការប្រមានរបស់លោកហ៊ុនសែននេះបន្ទាប់ពីលោកសំរាំងស៊ីបានប្រកាសថាលោកនឹងធ្វើមាតុភូមិនិវត្តន៍លើកទី2តាក់ទងនឹងរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមលោកលេងសេងហានយល់ថាទង្វើរបស់សកម្មជនបកប្រឆាំងបែបនេះជាសិទ្ធិសេរីភាពបញ្ចេញមតិស្របតាមច្បាប់ពុំមានអ្វីខុសទាស់នោះទេ
លោកមើលឃើញថាទង្វើរបស់សមត្ថកិច្ចទៅវិញទេជាការគៀបសង្កត់សិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋផ្ទុយពីរដ្ឋធម្មនុញ្ញគាត់តែគាត់ទៅហើយយឺតមានដាក់អសរអគុណសន្តិភាពឬក៏មានដាក់អសរសូមឲ្យគោរពមេត្តាពីរនៅក្នុងរដ្ឋធម្មនុញ្ញជាងគិតថាវាអត់មានអីខុសទេព្រោះអានេះជាមេត្តាពីរគឺមានចែងក្នុងរដ្ឋធម្មនុញ្ញចាប់តាំងពីខែមករាឆ្នាំ2020មកមានសកម្មជនគណបកប្រឆាំងជាង20នាក់ហើយត្រូវបានអាជ្ញាធរចាប់ខ្លួននិងដាក់ឃុំក្នុងពន្ធនាគារតុលាការបានចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់ឲ្យយោធាមិនស្ដាប់បង្គាប់ញុះញង់បង្កឲ្យមានភាពវឹកវរក្នុងសង្គមជាដើមក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិកាលពីថ្ងៃទី1ខែតុលាក្រុមប្រទេសប្រជាធិបតេយ្យសេរីធំៗរួមមានសហភាពអឺរ៉ុបអូស្ត្រាលីជប៉ុននិងកូរ៉េខាងត្បូងជាដើមសុទ្ធតែបញ្ជាក់ចំហស្របគ្នានិងទាមទារឲ្យរបបក្រុងភ្នំពេញស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដោយបញ្ឈប់ការបង្ក្រាបសម្លេងប្រឆាំងនិងធ្វើទុកបុកម្នេញអ្នកហ៊ានតវ៉ាប្រឆាំងរដ្ឋាភិបាលនិងបញ្ហាសង្គមដោយសន្តិវិធីតទៅទៀតខ្ញុំបាទវ៉ែនសុកមេតអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីដោយលោកនាងបានជ្រាបហើយពេលនេះប្រមុខការទូតជាន់ខ្ពស់នៃប្រទេសចិនកំពុងតែទស្សនកិច្ចនៅប្រទេសកម្ពុជាហើយទើបតែចុះហត្ថលេខាលើឯកសារសំខាន់មួយនោះគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលគេហៅកាត់តាមភាសាអង់គ្លេសថា FTA ឬមួយក៏ពេញថា Free Trade Agreement ដំណើរទស្សនកិច្ចរបស់ប្រមុខការទូតជាន់ខ្ពស់របស់ប្រទេសចិនគឺលោកវ៉ាងយីនៅពេលនេះចំពេលដែលទំនាក់ទំនងរវាងកម្ពុជានិងលោកខាងលិចកំពុងតែរង្គោះរង្គើតើចិនអាចជាខ្នងបង្អែកផ្នែកពាណិជ្ជកម្មជំនួសឲ្យលោកខាងលិចសម្រាប់លោកហ៊ុនសែនបានដែរឬទេនៅក្នុងការផ្សាយនារីត្រីនេះយើងនឹងព្យាយាមឆ្លើយនៅសំណួរនេះដោយមានអ្នកជំនាញពីររូបចូលមកធ្វើជាវាគ្មិនសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កិច្ចពិភាក្សានេះនាពេលបន្តិចទៀតនេះបាទងាកទៅខេត្តបាត់ដំបងឯនោះវិញប្រជាពលរដ្ឋមួយចំនួននៅស្រុករុក្ខគិរីរិះគន់អាជ្ញាធរថាជួយសង្គ្រោះពលរដ្ឋរងគ្រោះទឹកជំនន់ដោយរើសអើងនិន្នាការនយោបាយពលរដ្ឋទាំងនោះកំពុងព្រួយបារម្ភខ្លាចដាច់ស្បៀងអាហារនៅពេលខាងមុខបន្ទាប់ពីទឹកជំនន់បានធ្វើឲ្យលិចផលដំណាំរបស់ពួកគេហើយធ្វើឲ្យខូចខាតជាដំណាំស្របពេលដែលទឹកជំនន់នៅតាមបណ្ដាខេត្តមួយចំនួនក៏លិចផលដំណាំរបស់ពលរដ្ឋមិនទាន់ស្រកវិញនៅឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតុនលោកវ៉ែនសុមេតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រជាពលរដ្ឋនៅឃុំព្រែកជីកស្រុករុក្ខគិរីលោកចော့បូថាឲ្យដឹងនៅថ្ងៃទី12តុលាថាចំនួនទឹកភ្លៀងបានលិចផលដំណាំរបស់លោករួមមានម្នាស់ពោតសណ្ដែកគួរនិងត្រសក់ប្រមាណ2ហិកតាកន្លះបណ្ដាលឲ្យខូចខាតអស់លោកបន្ថែមថាចាប់តាំងពីទឹកលិចផ្ទះនិងផលដំណាំមកពុំមានអាជ្ញាធរណាចុះមកសួរនាំឬចែកស្បៀងអាហារដល់ពួកលោកនៅឡើយទេលោកប្រួយបារម្ភខ្លាចដាច់ស្បៀងនៅរដូវប្រាំងខាងមុខពីព្រោះទឹកបានជន់លិចផលដំណាំអស់គ្មានប្រាក់ធ្វើដើមទុនដាំដុះជាថ្មីនោះទេខ្ញុំមានស្ថានភាពលិចខ្លួនធ្ងរបងប៉ុន្តែខ្ញុំអត់ដឹងថាគាត់យល់យ៉ាងម៉េចផងព្រោះខ្ញុំអត់ដែលបាននឹងទៅដើមមកបងតាំងពីណាមកអត់បានហើយតាំងពីកូវីដមកក៏អត់បានហើយរហូតមកទឹកចំនួនលិចអស់នេះក៏អត់ដែលបានហើយយើងមិនដឹងបានអីដោះស្រាយជីវភាពទៅមុខទេបើសិនណាជាយើងលិចដំណាំលិចអីអស់អញ្ចឹងបងហើយលិចកសិផលដែលធ្វើបានអញ្ចឹងមិនមែនតែខ្ញុំតែម្នាក់ទេប្រជាពលរដ្ឋទូទៅបងនៅក្នុងភូមិប្រជាទាំងមូលហ្នឹងក៏ខូចទាំងស្រុងហ្មងបងស្រដៀងគ្នានេះពលរដ្ឋនៅឃុំព្រែកជីកម្នាក់ទៀតលោកសេងសុកអេងថ្លែងថាចំនួនទឹកភ្លៀងបានលិចដំណាំពោតសណ្ដែកនិងត្រសក់របស់លោកជាង1ហិកតាហិនហោចអស់គ្មានសល់លោកប្រាប់ថាដំណាំទាំងនេះលោកខ្ចីប្រាក់ពីធនាគារជាង1000ដុល្លារដើម្បីធ្វើដើមទុនដោយរំពឹងថានឹងសងគេវិញនៅពេលប្រមូលផលប៉ុន្តែអ្វីៗមិនបានដូចក្តីស្រមៃឡើយលោកឲ្យដឹងទៀតថាស្រុករុក្ខគិរីត្រូវបានចំនួនទឹកភ្លៀងលិចចាប់ពីថ្ងៃទី9តុលារហូតដល់ថ្ងៃទី12តុលាមានកន្លែងខ្លះទឹកបានស្រកវិញបន្តិចនិងកន្លែងខ្លះទៀតផលដំណាំបន្តត្រាំក្នុងទឹកនៅឡើយលោកបញ្ជាក់ថាប្រជាពលរដ្ឋនៅតំបន់លោកជាច្រើនគ្រួសារប្រឈមនឹងដាច់ស្បៀងអាហារនៅពេលខាងមុខប្រសិនបើអាជ្ញាធរមិនបានចុះជួយដល់ពួកគាត់ព្រោះពួកគាត់គ្មានមុខរបររកប្រាក់ចំណូលដោះស្រាយជីវភាពឡើយ
การเพื่อขายปรังแรงเติร์ทเวียคอยยังทอมาเจียดดอกดำปานเขาจะคอยนั่งอาทอมาเจียดเตี้ยจังลำบากนะเรื่ององค์การนั่งยมเราหนึ่งมีอะไรเต็มมีหลักใจไอ้กระจนจะแต่ซองแต่เนียเกียวเป็นยมอ่อนขมัดดังปานไอ้ถ้าปานนั่นติงนั่งก่อนดอกซองเกียร์อยากไปแต่ขนมขายนะมาขายมาขายบาราดินขายกรอยนั่งดังปานไอ้เด็กยมโอ้ยยาทอกีขนมมือแต่มุกโอเคมันจุนัดที่อันมือมุกพงโบเกอร์เอาขยมนั่งมีนาฬิกาเขาเขียนนะหวงอาซีสไรมันอาเจตองอภิบาลแคทบัตตมบองลูกงวนรตนะนั่งอภิบาลสรกรคะเกรีลูกเชียสมบัติดังใบสมอาธิบายจุ่มเวงปัญหาในบานเตในทั้งไอตีดับปีตุลาดาวิตุรศัพโจลจิจารันดองปุ่มเมียนเนตตูลปอนตายแนะนอมเปียกณะกรรมธิการเจียดกรบกรองกรมฮอนตรายลูกคนสุขาปรับอาซีสไรทาตักจำนวนอาจบรรโตอบรรลายตัวมกเตียระหดดอจงสัปดาห์นี้โดยฉะนั้นลูกอำเภอเนื้ออิปรอดเมียนกาปรงประหยัดขปัวจำในกาใจอำน้อยดอประชีปรอดได้รองครัวโดยตักจำนวนวิ้งลูกท่านยาทอบันเพื่อการเงินในยางสกัมนังดาวสมาพิบเนียกรุบนันเนียกาขณะปะนโยบายบ้านั่งยืนอับมีนปักจันหรืออังขณะปะนโยบายมาเต้คือเป็นนั่งคือรองครัวต่อขณะยืนอับบ้านเท้าเนี่ยมีในปานีปานุเตคือปฏิปรตนอคือบานตัวในทิพมาคณีโครงการตัวจมูกมนุษย์พอประเทศองค์การดำลาเพียบกัมพูชีลุกไปปิไซเมียนประสาทาอัญญาโทกูแต่ยกจะตกดักปัวดอลประเจปรตได้รองครูทอมเจียนีจีปิเซกูแต่ใจสเบียงอาหาจูนปุกกอดไอบานสมาเพียบคณีกรุบนันเนกาคณะปานโยบายลูกบัญเจทาปรตรอบเมินครัวซาบานจูบครูอาสันพตูนพตูนได้ครูบรรดาลมอกปีจมือโควิดดับรำบุญนั่งครูตักจมน้นได้เพื่อไอจูบเพียบระบบปุกกอดจูบกาควักขาดกันแต่คลังให้บริษัทจีกอนเมียนนอลเมียนไอจิตไอกอดพึ่งไอเตลือจีบเพียบประจำทั้งไอดำน้ำบรรลัยกอดทั้งระบายตัวลุกยกประจมน้องช่วยครูซาซองบ่มนอลไอจิตามจังบริษัทจีปัญญานิยังยังถ่ายกาโชว์รูมปีทางกระทรวงบัญชีแต่ปอนทั้งระบายต่อไตรตอนต้อนเตลือกาชลอยตอบระบายสังครูกอดตั้งปีฮานุไพมายานั่งโบบริษัทจีเพียบกอดแผลตัดติดกอดแต่กรอมันจะนอนเตะท้ายป่ะระบายการคณะกรรมการเจียดกรบกรองกรมหอนร้ายเอาดังทาเกิดตรมไงที่ดับปีคายตุลาเมียนประชีพประวัติประมาณดับเมินเนี้ยขนมคายจำนวนดับรำปีได้รองพอลปะปอลปีตักจำนวนเมียนโดยเจียริทนีพนมปิงคายตะแก้วกำปงสปื้อบัดดำบองโปสัตบันตีเมียนเจยมันดลกรีสตังไตรสไวเรียงกอกกงนังคายแปรไปเฮียจีดามขนมนุเมียนแคดบัดดำบองนังแคดโปสัตเล็กลงทงนทงโอจิงกีเมียนประเจียปรอดจำนวนดอบเนะบานลงตักสลับนังมาเนะเตยรนเตะบันสลับนังเล็กสลาเรียนจำนวนหาสบูนกันไหลคอยขาดเตยระบอกกาสิกอประมาณ70,000ปรามปอนเฮกตานังพอลดำน้ำรวมซ้ำเซ็งเจียงบุญเมินเฮกตาอัญญาทอบานจำเลียปรอดเจียงบุญเมินเนะเตยการตีตูลสวัสดิ์เพียบหายระหดดอระเซียไงตีดับปีตุลาตักมันตอนสระไว้ในลายตีខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីទឹកជំនន់មិនត្រឹមតែធ្វើឲ្យមានគ្រោះភ័យប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋតែប៉ុណ្ណោះទេនៅមានការព្រួយបារម្ភមួយទៀតគឺការលិចឡើងនៃគ្រាប់មីនបន្ទាប់ពីទឹកស្រកចុះទៅបាទតកតងនឹងបញ្ហានេះអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីនណែនាំឲ្យប្រជាពលរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធពង្រឹងវិធានការទប់ស្កាត់គ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមក្នុងពេលនឹងក្រោយពេលគ្រោះទឹកជំនន់សេចក្តីណែនាំរបស់អាជ្ញាធរមីនដែលអាស៊ីស្រីទទួលបាននៅថ្ងៃទី12ខែតុលានេះឲ្យដឹងថាក្នុងពេលនឹងក្រោយពេលទឹកជំនន់មីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះមួយចំនួនត្រូវបានគេប្រទះឃើញដោយសារការហូរច្រោះដីរសាត់ពីតំបន់ផ្សេងពិសេសតំបន់ដែលមានមីនប្រឆាំងមនុស្សមីនប្រឆាំងរថក្រោះនិងសំណល់ជាតិផ្ទុះពីសង្គ្រាមជាច្រើនប្រភេទដែលអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋជាយថាហេតុជាពិសេសពលរដ្ឋដែលកំពុងរស់នៅតំបន់ដែលរងផលប៉ះពាល់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាម
អញ្ញាធមីនបញ្ជាក់ថាដើម្បីទប់ស្កាត់បញ្ហានេះគណៈកម្មាធិការសកម្មភាពមីនខេត្តគ្រប់ប្រតិបត្តិការនិងអង្គការពាក់ព័ន្ធទាំងអស់ត្រូវចូលរួមសហការផ្សព្វផ្សាយពីផលប៉ះពាល់ដោយសារមីនប្រជាពលរដ្ឋត្រូវរាយការណ៍ជូនអញ្ញាធមូលដ្ឋានពេលប្រទះឃើញគ្រាប់មីនទាំងនោះហើយអញ្ញាធមជំនាញពាក់ព័ន្ធត្រូវឆ្លើយតបឲ្យទាន់ពេលវេលាក្នុងការប្រមូលយកទៅកំទេចចោលនិងត្រូវដាក់ស្លាកសញ្ញាសម្គាល់ជាបន្ទាន់តាមតំបន់សង្ស័យថាមានមីនលោកអ្នកនាងជាទីមេត្រីមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick ពណ៌ខៀវនឹងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA App នៅលើទូរស័ព្ទដៃទំនើប Smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណបាទសូមបញ្ជាក់ថាអាស៊ីសេរីមិនដែលសរសេរព័ត៌មានដែលដាក់ចំណងជើងឲ្យតាក់ចិត្តហើយទីបំផុតទៅនឹងខ្លឹមសារផ្ទុយទៅនឹងចំណងជើងទេអ្វីដែលលោកអ្នកនាងបានឃើញនៅបណ្ដាញសង្គម YouTube ជាដើមនោះគឺជាការក្លែងបន្លំរបស់ជនរកស៊ីតែប៉ុណ្ណោះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីប្រមុខការទូតជាន់ខ្ពស់របស់ចិនពេលនេះកំពុងតែបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាហើយទើបតែបានចុះហត្ថលេខាជាមួយកម្ពុជានៅឯកសារសំខាន់មួយនោះគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលគេហៅកាត់ជាភាសាអង់គ្លេសថា FTA ឬ Free Trade Agreement ដំណើរទស្សនកិច្ចរបស់លោក Wang Yi នៅកម្ពុជានៅពេលនេះគឺចំពេលដែលទំនាក់ទំនងរវាងកម្ពុជានិងលោកខាងលិចកំពុងតែរង្គោះរង្គើបាទតើចិនអាចជាខ្នងបង្អែកផ្នែកសេដ្ឋកិច្ចជំនួសលោកខាងលិចសម្រាប់លោកហ៊ុនសែនបានដែរឬទេយើងនឹងមានកិច្ចពិភាក្សាអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអញ្ជើញលោកអ្នកនាងរង់ចាំតាមដានស្ដាប់បាទតកតងនឹងរឿងនេះដែរមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលោកហ៊ុនសែននិយាយថា EBA មានន័យថាប្រព័ន្ធអនុគ្រោះពន្ធគ្រប់ប្រភេទលើកលែងតែសហភាពវុឌ្ឍរបស់សហភាពអឺរ៉ុបនោះគង់មានថ្ងៃណាមួយបាត់បង់ក៏ប៉ុន្តែកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននៅកម្ពុជាជារៀងរហូតបាទការលើកឡើងនេះក្នុងពេលដែលភាគីកម្ពុជានិងចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីហៅកាត់ថា FTA នេះក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីក្រសួងការបរទេសចិនលោក Wang Yi នៅកម្ពុជានៅថ្ងៃទី12ខែតុលានេះបាទលោកទីនសាការីយ៉ាមានសេក្រារីការមួយអំពីរឿងនេះជួបលោកអ្នកនាងមន្ត្រីរបបលហ៊ុនសែនបង្ហាញក្តីរំពឹងខ្ពស់ថានឹងធ្វើឲ្យការនាំចេញរបស់កម្ពុជាទៅចិនកើនឡើងថែមទៀតហើយអះអាងថាទីផ្សារសេរីមួយនេះនឹងនៅជាមួយកម្ពុជាគ្មានថ្ងៃរបូតឡើយរដ្ឋលេខាធិការក្រសួងបរិស្ថាននឹងជាជំនួយការផ្ទាល់របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកអៀងសុផល្លែតឲ្យអ្នកសារព័ត៌មានដឹងថាការចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីរវាងកម្ពុជានិងចិននេះមានសារៈសំខាន់ណាស់ក្នុងពេលកម្ពុជាបានបង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីសហគមន៍អឺរ៉ុបនោះអាដាមបានមានប្រសាសន៍ថាកិច្ចពិភាក្សានេះបានឈានដល់ការយល់ព្រមរវាងភាគីទាំងពីរថានឹងបន្តជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅថែមទៀតហើយពីនោះទៅទៀតអាដាមក៏បានជំរាបជូនសម្ដេចតេជោថាចិននៅតែបន្តគ្រប់គ្រងកម្ពុជាយ៉ាងរឹងមាំជាទីបំផុតធ្វើយ៉ាងណាឲ្យកម្ពុជារក្សាឲ្យបាននូវអធិបតេយ្យនិងភាពថ្លៃថ្នូររបស់កម្ពុជាពិធីចុះលេខាជាផ្លូវការលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីរវាងកម្ពុជានិងចិនហៅកាត់ថា FTA ធ្វើឡើងក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi នៅប្រទេសកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី11និងថ្ងៃទី12ខែតុលារបាយការណ៍របស់ក្រសួងពាណិជ្ជកម្មបង្ហាញថាតំណែងកម្ពុជាជាង300មុខអាចនាំទៅចិនដោយមកិតពុននៅពេលដែលកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងភាគីកម្ពុជានិងចិនចូលជាធរមានរបបលហ៊ុនសែនរំពឹងថាកិច្ចព្រមព្រៀងនេះនឹងធ្វើឲ្យការនាំចេញពីកម្ពុជាទៅចិនកើនឡើងប្រមាណជា 25% ថែមទៀតរីឯលោកហ៊ុនសែនវិញក៏បានសរសេរនៅលើ Facebook ថា
ក្រៅពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះភាគីទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសសម្រាប់ការផ្តល់ហិរញ្ញប្បទានឥតសំណងលិខិតបដិសាស្តីពីការសិក្សាសមត្ថលទ្ធភាពគម្រោងធ្វើឲ្យប្រសើរឡើងមន្ទីរពេទ្យបង្អែកខេត្តប្រសេះនុនិងលិខិតបដិសាស្តីពីការសិក្សាសមត្ថលទ្ធភាពគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូនិងប្រព្រឹត្តកម្មទឹកកខ្វក់នៅខេត្តប្រសេះនុនិងពិធីប្រគល់ទទួលជំនួយឧបករណ៍វិទ្យាសាស្ត្រពីប្រទេសចិនបន្ទាប់ពីពិធីចុះហត្ថលេខារដ្ឋមន្ត្រីក្រសួងការបរទេសចិននិងជាទីប្រឹក្សារដ្ឋលោកវ៉ាងយីបានចាកចេញពីកម្ពុជាឆ្ពោះទៅប្រទេសមួយចំនួនទៀតនៅតំបន់អាស៊ីអាគ្នេយ៍តើតើនឹងបញ្ហានេះអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីយល់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះជាសញ្ញាល្អមួយប៉ុន្តែលោកយល់ថាកម្ពុជាគួរតែបង្កើតទំនាក់ទំនងពាណិជ្ជកម្មទៅកាន់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលជាទីផ្សារធំលោកថាបើទោះបីជាកន្លងមកក្រុមប្រទេសសេរីទាំងនេះទាមទារឲ្យមានលក្ខខណ្ឌខ្លះក៏ដោយក៏ប៉ុន្តែលោកយល់ថាកម្ពុជាអាចធ្វើបានឃើញថាខាងប្រទេសអឺរ៉ុបខាងប្រទេសអាមេរិកហ្នឹងគេបានស្នើឲ្យយើងធ្វើតែទី3ចំណុចទេទី1គឺបន្ធូរបន្ថយបរិយាកាសនយោបាយទី2មានការគោរពសិទ្ធិមនុស្សទៅចេញទៅជាមូលដ្ឋានឡើងវិញណាហើយនៅពេលដែលយើងអាចធ្វើរឿងហ្នឹងរឿងទី3ចំណុចនេះបានខ្ញុំថាស្ថានភាពដំណាក់ដំណងរវាងប្រទេសជាមួយនឹងប្រទេសមហាអំណាចដែលមានគោលការណ៍ជាប្រទេសសេរីអាចផ្សារឡើងវិញរីឯអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិលោកដួងចត្រាដែលកំពុងតែភៀសខ្លួននៅប្រទេសថៃយល់ថាលោកសង្កេតឃើញថាបណ្ដាប្រទេសក្រីក្រនិងពុករលួយដែលរកស៊ីជាមួយចិនមិនទទួលបានផលចំណេញនោះទេទៅទៅវិញមានតែចម្ពាក់បំណុលចិនទ្វេដងលោកព្រួយបារម្ភថាការសម្រេចចិត្តរបស់រដ្ឋាភិបាលលហ៊ុនសែននៅពេលនេះអាចបង្កគ្រោះថ្នាក់ដល់ប្រទេសកម្ពុជាហើយនឹងធ្វើឲ្យចិនលេបរបាក់ធនធានធម្មជាតិរបស់កម្ពុជាថែមទៀតបាទសូមផ្ដាំផ្ញើទៅរបបក្រុងភ្នំពេញផងដែរដែលមានលោកហ៊ុនសែនជាអ្នកដឹកនាំសម័យនេះយើងមិនគួរទៅចាប់ជោគចិនព្រោះអីចិនវាអត់គិតពីផលលំបាកឬក៏សុខទុក្ខប្រជារដ្ឋខ្មែរឬក៏បញ្ហាសិទ្ធិមនុស្សនៅកម្ពុជាទេគិតធ្វើម៉េចរកស៊ីមានចំណេញមានបានយកទៅស្រុកវាតែប៉ុណ្ណោះអញ្ចឹងគួរតែពិចារណាហើយគួរដកខ្លួនចេញពីចិនហើយមកចាប់ដៃជាមួយសហគមន៍អឺរ៉ុបដែលគេជួយប្រជារដ្ឋខ្មែរដោយសុខចិត្តដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់ចិនរូបនេះធ្វើឡើងចំពេលកម្ពុជានិងអាមេរិកកំពុងតែមានភាពរកម្មរកោះជាពិសេសក្នុងដំណាក់ដំណងលើវិស័យយោធានិងក្រៅពីក្រសួងការពារជាតិកម្ពុជាវាកំពុងអាកាមូលដ្ឋានតបជើងទឹករៀមដែលជាជំនួយរបស់សហរដ្ឋអាមេរិកខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីតើ CCFTA មានន័យថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងប្រទេសចិននេះផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រទេសកម្ពុជាឬមួយក៏មិនបានផ្ដល់ផលប្រយោជន៍អ្វីដល់កម្ពុជាយើងមានអ្នករាយការណ៍ព័ត៌មានយើងមួយរូបគឺអ្នកស្រីសុជីវីដែលបានតាមដានរឿងនេះនិងព្យាយាមឡើងមកបកស្រាយជូនលោកនាងដូចតទៅសូមជម្រាបសួរសុជីវីបាទចាជម្រាបសួរលោកជនច័ន្ទមុតចាបាទសុជីវីអ្វីខ្លះដែលភាគីទាំងពីរនឹងទទួលបានតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA នេះបាទចាលោកជនច័ន្ទមុតពាក្យថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះគឺសំដៅទៅដល់ការសម្រួលទៅដល់វិស័យពាណិជ្ជកម្មនិងវិនិយោគនៃប្រទេសទាំងពីរដែលសំដៅទៅដល់ការនាំចេញនាំចូលទំនិញដែលសម្រួលទៅដល់វិស័យវិនិយោគនិងពាណិជ្ជកម្មនឹងគឺមានទំនិញខ្លះមិនគិតពន្ធហើយទំនិញខ្លះទៀតហ្នឹងគឺកាត់បន្ថយពន្ធបានន័យថាសម្រួលទៅដល់ការនាំចេញចូលនៃប្រទេសទាំងពីរហ្នឹងហើយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននេះគឺជាការចុះកិច្ចព្រមព្រៀងដែលឆាប់រហ័សបំផុតគឺការចរចាហ្នឹងមិនដល់មួយឆ្នាំទេដល់ចាប់ដើមកាលពីចុងឆ្នាំ2019កន្លងទៅនេះសូមកាត់សុជីវីបន្តិចការដែលសុជីវីលើកឡើងថាលោកហ៊ុនសែនហើយនិងភាគីចិនហ្នឹងហាក់ដូចជាបន្ទាន់ណាស់ហ្នឹងក្នុងរឿងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហ្នឹងគឺបន្ទាប់ពីមានដំណឹងថាសហភាពអឺរ៉ុបនឹងកាត់ពត់ភួរប្រព័ន្ធអនុគ្រោះពន្ធដែលគេហៅកាត់ថា EBA នឹងចំនួន 20% នេះបើតាមព្រឹត្តិការណ៍ជាក់ស្ដែងគឺបន្ទាប់ពីមានដំណឹងនឹងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាបញ្ញាប់បញ្ញាល់ណាស់ក្នុងការធ្វើឲ្យកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននឹងឲ្យចេញជារូបរាងចា៎អមែនតើលោកជុនច័ន្ទមុតគឺមិនខុសពីអ្វីដែលលោកជុនច័ន្ទមុតបានលើកឡើងទេកម្ពុជាគឺចង់ឲ្យកិច្ចព្រមព្រៀងទ្វេភាគីពាណិជ្ជកម្មសេរីជាមួយចិននេះអាចបញ្ចប់តាំងពីខែសីហាកន្លងទៅគឺនៅចំថ្ងៃដែលប្រទេសកម្ពុជានឹងត្រូវរងការកាត់ពន្ធ 20% ពីសហភាពអឺរ៉ុបគឺ EBA នោះចា៎បាទចា៎ហើយច្បាប់បាននិយាយអំពីថាតើអ្វីខ្លះដែលជាផលចំណេញឬក៏ជាអត្ថប្រយោជន៍នៃកិច្ចព្រមព្រៀងនេះលោកបានសូរស័កនៅថ្ងៃនេះដែលគាត់ចូលរួមនៅក្នុងពិធីចុះកិច្ចព្រមព្រៀងនោះដែលជាលោកបានសូរស័កគឺជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជានឹងលោកបានថ្លែងការយ៉ាងខ្លីទេគឺបានបញ្ជាក់ថា
កិច្ចព្រមព្រៀងនេះគឺផ្ដល់អត្ថប្រយោជន៍ទៅដល់ប្រជាជាតិនៃប្រទេសទាំងពីរគឺកម្ពុជាចិនហ្នឹងទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមចា៎ហើយលោកប៉ាន់សូរស័កដែលជារដ្ឋមន្ត្រីពាណិជ្ជកម្មដដែលហ្នឹងកាលពីខែកក្កដាកន្លងទៅគឺនៅពេលដែលកិច្ចព្រមព្រៀងមានការចរចាបញ្ចប់កិច្ចព្រមព្រៀងនេះនៅក្នុងខែកក្កដាហ្នឹងលោកបានផ្ដល់សម្ភារទៅឲ្យសារព័ត៌មានចិនស៊ីនហួរហ្នឹងក៏លើកឡើងថាកិច្ចព្រមព្រៀងនេះគឺជំរុញឲ្យពាណិជ្ជកម្មកម្ពុជាហ្នឹងកាន់តែខ្លាំងក្លាឡើងពង្រឹងចំណងវិនិយោគហើយនឹងបន្ថែមវិស័យទេសចរនិងកសិកម្មដែលជាវិស័យសំខាន់មួយរបស់កម្ពុជាហ្នឹងទៅក្នុងកិច្ចព្រមព្រៀងហ្នឹងដែរហើយក្នុងវិស័យទាំងអស់នេះគឺអាចនឹងទទួលបានការកាត់បន្ថយពន្ធនាំចេញហើយមួយទៀតនោះគឺដើម្បីពង្រីកទីផ្សារកម្ពុជាដើម្បីកាត់បន្ថយការពឹងផ្អែកទៅលើទីផ្សារនៅអឺរ៉ុបសហរដ្ឋអាមេរិកនិងកាណាដាជាដើមដែលកន្លងមកនោះយើងបានដឹងហើយថាកម្ពុជាមានទីផ្សារជាមួយសហភាពអឺរ៉ុបនឹងតាមរយៈការអនុគ្រោះពន្ធ EBA ហើយក៏មានការអនុគ្រោះពន្ធលើទំនិញធម្មតាគឺនៅសហរដ្ឋអាមេរិកហៅកាត់ថា GSPA ជាដើមចា៎បាទក៏សូមបើកវងកញ្ចក់ជម្រាបជូនលោកអ្នកនាងដែរបន្ទាប់ពីសុជីវីហើយបន្ទាប់ពីបន្តិចទៀតយើងនឹងមានអ្នករាយការណ៍ព័ត៌មានម្នាក់ទៀតតកតងនឹងការដែលទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិននៅប្រទេសកម្ពុជានេះដែរហើយក្រៅតែពីនោះយើងក៏នឹងមានអ្នកឯកទេសដើម្បីឡើងមកបកស្រាយថាតើប្រទេសចិនអាចធ្វើជាខ្នងបង្អែកផ្នែកសេដ្ឋកិច្ចជំនួសលោកខាងលិចសម្រាប់លោកហ៊ុនសែនបានដែរឬយ៉ាងណាឥឡូវបកមកកិច្ចពិភាក្សារបស់យើងវិញសុជីវីសម្រាប់កម្ពុជាវិញការពង្រីកទីផ្សារនឹងតើអាចពង្រីកអីខ្លះសម្រាប់កម្ពុជាចាស់បើតាមគម្រោងលោកច័ន្ទមុតទំនិញរហូតដល់ទៅជាង 10,000 មុខឯណោះអាចនឹងនាំទៅប្រទេសចិនដោយការកាត់បន្ថយពន្ធឬក៏មិនយកពន្ធហើយនៅក្នុងពេលបច្ចុប្បន្ននេះដោយសេចក្តីរីកាខាងតាមរបស់ទីផ្សារជាង 10,000 មុខនឹងអ្វីគេដែលជាសំខាន់ជាងគេរាប់ពី2មុខមើលដល់ 10,000 ខ្ញុំមិនដឹងស្អីខ្លះទេប៉ុន្តែគ្រាន់តែយ៉ាងហោចណាស់តើអ្វីដែលសំខាន់ដែលអាចនាំទៅប្រទេសចិនដោយកាត់បន្ថយពន្ធឬដោយមិនយកពន្ធនោះចាលោកជុនច័ន្ទបុត10,000នេះគ្រាន់តែជាគម្រោងទេគឺនៅក្នុងកិច្ចព្រមព្រៀងទេប៉ុន្តែមែនតើទៅនៅពេលនេះគឺដោយស្ដីរីការរបស់លោកទីនសការីយ៉ាអញ្ចឹងគឺមានតែ300មុខទេដែលអាចនាំទៅប្រទេសចិនដោយមិនគិតពន្ធនោះប៉ុន្តែនៅក្នុងនឹងនេះខ្ញុំសូមជម្រាបពីការដែលត្រូវយកពន្ធវិញការដែលត្រូវយកពន្ធនោះគឺអង្គដែលសំខាន់ជាងគេដែលកម្ពុជានាំទៅប្រទេសចិនហ្នឹងគឺនៅយកពន្ធនៅឡើយទេតាមរយៈកិច្ចព្រមព្រៀងនេះពន្ធនឹងពន្ធពេញឬមួយក៏កាត់បន្ថយពីការយកពន្ធមិនយកច្រើនឬមួយយកពេញទៅដែរអង្គនេះចាមិនច្បាស់ថាតើកាត់បន្ថយឬក៏យ៉ាងម៉េចទេប៉ុន្តែអាចបញ្ជាក់បានថានៅតែជាប់ពន្ធនៅឡើយទេចាបាទបាទអរគុណហើយចុះបាទមានប្រសាទទៀតចុះបើសិនជានៅមានអ្វីដែលសម្រាប់កម្ពុជាអាចពង្រីកទីផ្សារបាននោះបាទចាចំពោះផលិតផលកសិកម្មហ្នឹងគឺក្នុងចំណោម300មុខដែលនាំទៅប្រទេសចិនដែលថានឹងអាចរួចពន្ធហ្នឹងគឺភាគច្រើនគឺ 95% គឺជាផលិតផលកសិកម្មតែម្ដងចាហើយកម្ពុជារំពឹងថានៅក្នុងរៀងរាល់ឆ្នាំគឺពាណិជ្ជកម្មរវាងប្រទេសទាំងពីរហ្នឹងអាចកើនឡើង 25% ជារៀងរាល់ឆ្នាំតែម្ដងគឺចាប់ពីពេលដែលមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះទៅមុខចាហើយមួយវិញទៀតដែរគឺថាកិច្ចព្រមព្រៀងនេះក៏អាចថាឲ្យកម្ពុជានឹងអាចសម្រេចពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរនឹងអាចកើនឡើងដល់10,000 លាននៅក្នុងឆ្នាំ2023ហើយចំពោះការនាំចេញផលិតផលកសិកម្មរបស់កម្ពុជានេះកម្ពុជារំពឹងថានៅក្នុងឆ្នាំទៅមុខទៀតនេះគឺអាចនាំចេញផលិតផលដែលជាស្វាយផ្លែស្វាយនេះគឺអាចកើនឡើងដល់500,000តោនឯណោះហើយក៏មានការលើកឡើងអំពីការដាក់បញ្ចូលផលិតផលឬក៏ជាជលផលផលត្រីរបស់កម្ពុជានឹងផលពីនេសាទហ្នឹងគឺអាចមានអតិភិបនាំចេញទៅប្រទេសចិនដែរមានត្រីដំរីបង្កងនិងខ្យងខ្ចៅអន្ទង់អីជាដើមចាស់បាទអរគុណនេះពីកម្ពុជាដែលអាចពង្រីកទីផ្សារទៅប្រទេសចិនហើយចុះពីចិនមកវិញអាចនាំស្អីមកខ្លះដល់កម្ពុជាចាចំពោះភៀកគីចិនវិញគឺចិនអាចនាំចូលមកនៅទំនិញច្រើនមុខណាស់ដែលកន្លងមកហ្នឹងចិនបាននាំចូលមកកម្ពុជានោះរហូតដល់ទៅទំហំ7,000លានដុល្លារឯណោះហើយកម្ពុជាយើងនឹងបានត្រឹម71,000លានដុល្លារទៀតទៅប្រទេសចិនវិញនោះហើយផលិតផលនាំចូលពីប្រទេសចិនហ្នឹងច្រើនជាងទំហំនាំចេញហ្នឹងដូចជាបើស្ដាប់ទៅដូចជា7ដងហ្មងចា7ដងចាលោកច័ន្ទមុនបាទចាហើយផលិតផលដែលនាំមកកម្ពុជានឹងភាគច្រើនគឺជាផលិតផលដែលជាវត្ថុធាតុដើមនៅក្នុងវិស័យកាត់ដេរ
ផលិតផលសាច់ស្រស់ទឹកដោះផលិតផលផ្លែឈើស្រស់ហ្នឹងក៏នាំចូលមកកម្ពុជាដែរហើយក៏មានឧស្ម័នហើយឧស្ម័នផលិតផលដើម្បីផលិតជាស្បែកជើងគ្រឿងសំណង់រថយន្តម៉ូតូហើយមានផលិតផលមួយចំនួនទៀតដែរចាលោកជនចន្ទបតចាហើយមួយវិញទៀតដែរនោះក៏គេរំពឹងថាចំនួនភ្ញៀវទេសចរចិនក៏នឹងអាចកើនឡើងដែរនៅក្នុងពេលដែលមានវិនិយោគកាន់តែច្រើនពីប្រទេសចិនមកកម្ពុជានេះហើយមួយទៀតនោះក៏មានការចរចាគ្នាដែរតកតងទៅនឹងលបែកអនឡាញចាដែលបានបិទតាំងពីឆ្នាំ2019មកនោះចាលោកជនចន្ទបតហើយមួយសំខាន់ទៀតនោះគឺតកតងទៅនឹងគោលដៅនៃការពង្រីកគោលនយោបាយចិនឬក៏អធិបុលចិនដែលគេបានស្គាល់ជាទូទៅហ្នឹងគឺគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវហើយនេះខ្ញុំសង្ឃឹមថាចំណុចនេះចាលោកមានរិទ្ធគាត់នឹងបញ្ជាក់បន្ថែមជូនលោកជនចិនបុតចាបាទអរគុណសុជីវីតកតងនឹងរឿងពាណិជ្ជកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងចិននេះជាទូទៅវាតែងតែមានចំណុចល្អចំណុចអាក្រក់ហើយតើសុជីវីនៅពេលដែលរៀបចំរបាយការណ៍ស្រាវជ្រាវអំពីរឿងនេះនឹងអាចស្រាវជ្រាវឃើញរឿងអីខ្លះតកតងនឹងចំណុចល្អឬក៏ចំណុចអាក្រក់អំពីការចេញអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាចិននេះបាទចាអរគុណច្រើនលោកជនចិនបុតចំណុចល្អហ្នឹងគឺមានមួយចំនួនដែរនៅពេលដែលមានកិច្ចព្រមព្រៀងទ្វេភាគីបែបនេះបានន័យថាកាន់តែងាយស្រួលសម្រាប់ពាណិជ្ជកម្មរវាងពីរប្រទេសរវាងកម្ពុជានិងចិនបានន័យថាគឺជាការទំនាក់ទំនងដែលចំគោលដៅជាងកិច្ចព្រមព្រៀងថ្នាក់តំបន់កាន់តែងាយស្រួលជាងមុនបើសិនបើមានការទំនាក់ទំនងដែលល្អត្រឹមត្រូវណាគឺងាយស្រួលទេហើយចំពោះមួយវិញទៀតដែរគឺកម្ពុជាអាចពង្រឹងនីតិវិធីផ្ទៃក្នុងបានឆាប់រហ័សគឺការកែតម្រង់រដ្ឋាភិបាលនោះដើម្បីឲ្យពង្រឹងការផលិតនៅក្នុងស្រុកកាន់តែរឹងមាំជាងមុនដែរហើយក៏កាត់បន្ថយភាពប្រកួតប្រជែងដែរនៅពេលដែលកម្ពុជាជាប្រទេសតូចមួយនៅពេលដែលមានកិច្ចព្រមព្រៀងបែបនេះគឺអាចកាត់បន្ថយការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសធំៗផ្សេងៗទៀតនៅពេលដែលគេមានការចង់នាំចូលទៅកាន់ប្រទេសចិនដែរនឹងចា៎បាទហើយក៏មានចំណុចមិនល្អជាច្រើនដែរចា៎លោកជុនច័ន្ទមុនតកតងទៅនឹងការពង្រីកទីផ្សារហ្នឹងគឺពង្រីកទីផ្សារធំគឺជារឿងល្អហើយប៉ុន្តែចំពោះលទ្ធភាពមានសំណួរជាច្រើនចោទសួរថាតើកម្ពុជាមានលទ្ធភាពនៅក្នុងការផលិតនឹងឲ្យបានទាន់ពេលឲ្យបានគ្រប់ចំនួនទៅតាមតម្រូវការរបស់ប្រទេសចិនដែរឬក៏អត់នៅពេលដែលប្រទេសចិនដែលនឹងនាំចូលមកកម្ពុជាវិញនឹងគឺគាត់អាចមានប្រៀបជាងកម្ពុជារួចទៅហើយនៅក្នុងលទ្ធភាពនៅក្នុងការផលិតលទ្ធភាពនៅក្នុងវិស័យឧស្សាហកម្មរួមទាំងបច្ចេកវិទ្យាទំនើបរបស់ចិនថែមទៀតចាហើយមួយវិញទៀតដែរនឹងចំណុចមិនល្អនឹងគឺដោយនេះខ្ញុំបានលើកឡើងខាងដើមដែរគឺអង្គរដែលកម្ពុជានាំចេញទៅច្រើនរហូតដល់ទៅ400,000តោនទៅប្រទេសចិននឹងគឺมันបានទទួលការអនុគ្រោះពន្ធឬក៏มันក៏នៅតែជាប់ពន្ធនៅឡើយទេចំពោះប្រទេសចិននៅពេលដែលមានការវិនិយោគឬក៏ការធ្វើពាណិជ្ជកម្មមកកម្ពុជានឹងកន្លងមកនោះគឺតែងតែឃើញมันមិននាំចូលតែផលិតផលមកកម្ពុជាទេគឺនាំទាំងមនុស្សមកកម្ពុជាដែរនឹងតែធ្វើឲ្យមានបញ្ហាទៅដល់ធនធានមនុស្សរបស់កម្ពុជាដែរមួយវិញទៀតឧស្សាហកម្មខ្នាតតូចរបស់កម្ពុជាប្រសិនបើមានការនាំចូលពីប្រទេសចិនដោយរួចពុននៅក្នុងវិស័យមួយចំនួននោះឧស្សាហកម្មខ្នាតតូចរបស់កម្ពុជាអាចនឹងដួលរលំដែរប្រសិនបើមិនបានរៀបចំឲ្យបានស្រួលបួលទប់ទល់ជាមុនទេនោះហើយមួយទៀតប្រទេសចិនជាទូទៅនៅពេលដែលមានការវិនិយោគឬក៏ធ្វើពាណិជ្ជកម្មមកកម្ពុជានឹងគឺមិនដែរបានខ្វល់ខ្វាយពីរឿងសិទ្ធិមនុស្សពីរឿងប្រជាធិបតេយ្យអីទេដែលទាំងអស់នេះក៏អាចមានការបារម្ភថាអាចមានការរំលោភបំពានសិទ្ធិរបស់ពលរដ្ឋរបស់អ្នកដែលស្ថិតនៅក្នុងគម្រោងឬក៏ធ្វើការងារជាមួយពាក់ព័ន្ធនឹងពាណិជ្ជកម្មជាមួយចិននេះហើយក៏មិនខ្វល់ដែរប្រទេសចិនគឺមិនដែរខ្វល់ខ្វាយពីបរិស្ថានទេនៅពេលដែលកន្លងមកមានការរាយការណ៍ពីការបំពុលបរិស្ថានដោយសារតែគ្រាន់តែរឿងចំការចេញមួយលោកជុនច័ន្ទបុត្ររបស់ប្រទេសចិនហ្នឹងគឺមានការបំពុលទឹកបំពុលបរិស្ថាននៅក្នុងតំបន់ដែលប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍ដែលជាប់នឹងចំការចេញរបស់ចិនហ្នឹងផងហើយមួយវិញទៀតចាកន្លងមកហ្នឹងគឺគេថាគេរកឃើញដែរថាកម្ពុជាអាចនឹងនៅតែបន្តធ្វើអ្វីគ្រប់យ៉ាងទាំងអស់ដើម្បីគ្រប់គ្រងទៅដល់ផែនការរបស់ចិនហើយរឿងនេះគឺបានកើតឡើងរួចមកហើយនៅក្នុងទំនាក់ទំនងតំបន់រវាងកម្ពុជានិងអាស៊ានកម្ពុជាចិនហ្នឹងគឺកម្ពុជាតែងតែស្ថិតនៅភាគខាងចិនជានិច្ចនៅក្នុងពេលដែលមានកិច្ចប្រជុំឬក៏មានការលើកឡើងពីដំណោះស្រាយអីផ្សេងៗហ្នឹងកម្ពុជាគឺតែងតែនៅខាងចិនចា៎ហើយត្រង់ចំណុចនេះហើយដែលគេតែងតែចោទសួរអំពី
ការទំនាក់ទំនងរវាងកម្ពុជាចិនតើកម្ពុជាស្ថិតនៅឯករាជ្យឬក៏អព្យាក្រឹតកម្រិតណានោះចា៎បាទបាទជាសង្ខេបឡើងវិញចំណុចដែលមិនល្អផ្ដើមចេញពីទំនាក់ទំនងជិតស្និទ្ធជាមួយចិននេះជាពិសេសកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីជាមួយចិននេះមានការដែលធ្វើឲ្យប្រទេសកម្ពុជានឹងឯកោពឹងផ្អែកទៅលើចិនមានការបំពុលបរិស្ថានមានការធ្វើឲ្យការគោរពសិទ្ធិមនុស្សឬប្រជាធិបតេយ្យនឹងកាន់តែថយចុះពីព្រោះថាប្រទេសចិននឹងមិនយកចិត្តទុកដាក់ប៉ុន្មានទេទៅលើការគោរពសិទ្ធិមនុស្សឬមួយការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនោះចុះចំពោះកម្ពុជាវិញនៅពេលដែលតាមពិតនឹងយើងមានរឿងនឹងដឹងជាហោហែមកហើយតើកម្ពុជាមានជំរឿះអីខ្លះដែរទេក្នុងការកាត់បន្ថយឬមួយដោះស្រាយចំណុចមិនល្អដែលផ្ដើមចេញពីទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយចិននេះចា៎ចំពោះអ្នកដែលគាត់ជំនាញឬក៏អ្នកដែលសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមឬក៏អ្នកវិទ្យាសាស្ត្រនយោបាយនេះគេបានលើកឡើងហើយថាកម្ពុជាគួរតែគិតគូពីផលប្រយោជន៍របស់ប្រជាជាតិឯងនឹងប្រជាពលរដ្ឋខ្លួនឯងនេះជាចម្បងដោយផ្ដោតទៅលើការគោរពសិទ្ធិមនុស្សការអនុវត្តប្រជាធិបតេយ្យនិងការពារធនធានធម្មជាតិបរិស្ថានកម្ពុជានឹងឲ្យបានដិតដល់មែនទែននៅក្នុងពេលដែលមានទំនាក់ទំនងជាមួយចិននេះហើយកម្ពុជាក៏គួរតែកំណត់ផលិតផលនាំចូលដែរនៅពេលដែលមិនបានកំណត់ផលិតផលនាំចូលនោះអាចធ្វើឲ្យផលិតផលរបស់ក្នុងស្រុកនោះមិនបានការពារទេឧទាហរណ៍ដូចជាករណីដែលកម្ពុជាមានចំការសកានីដើមសកានីជាច្រើនដែរប៉ុន្តែនៅពេលដែលមិនបានកំណត់ផលិតផលនាំចូលពីប្រទេសចិននៅពេលនោះសកានីដែលនាំចូលពីប្រទេសចិនគឺថោកជាងប្រទេសខ្មែរនឹងឆ្ងាយណាស់ដោយសារតែកសិករខ្មែរយើងនឹងគាត់ប្រើប្រាស់ជីគាត់ប្រើប្រាស់សម្ភារៈអីផ្សេងផ្សេងនេះគឺនាំចូលពីប្រទេសចិនទៅហើយដូច្នេះអ្វីដែលកម្ពុជាធ្វើបានលក់ទៅគឺថ្លៃទៅជាងអ្វីដែលនាំចូលមកពីប្រទេសចិនអញ្ចឹងហើយប្រសិនបើមិនបានការពារផលិតផលក្នុងស្រុកទេគឺអាចនាំឲ្យមានបញ្ហាទៅដល់ការផលិតរបស់កសិករទៅទៀតហើយមួយវិញទៀតនឹងអ្នកដែលជំនាញនឹងក៏គាត់បានលើកឡើងដែរថាកម្ពុជាត្រូវតែរក្សាទំនាក់ទំនងអព្យាក្រឹតបានន័យថាត្រូវមានទំនាក់ទំនងទៅគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកមហាអំណាចធំធំមានដូចជាអាមេរិកជាដើមនឹងគឺសហភាពអឺរ៉ុបអីជាដើមនឹងគឺត្រូវតែមានទំនាក់ទំនងដែលអព្យាក្រឹតរវាងកម្ពុជានិងបណ្ដាប្រទេសទាំងនោះរួមទាំងប្រទេសចិននឹងផងចា៎ហើយក៏មួយវិញទៀតដែរគឺកម្ពុជាគួរតែរក្សានៅផលប្រយោជន៍ដែលមានស្រាប់មានដូចជា EPA និង GSP ជាដើមនេះចាលោកជុនច័ន្ទមត់បាទអរគុណអ្នកស្រីសុជីវីក្រៅតែពីការធ្វើកិច្ចព្រមព្រៀងទ្វេភាគីជាមួយប្រទេសចិននេះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះតើកម្ពុជាមានព្យាយាមធ្វើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះជាមួយប្រទេសណាទៀតដែរទេចាចំពោះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះកម្ពុជាពេលនេះកំពុងតែចរចាជាមួយនឹងកូរ៉េខាងត្បូងអាចចំពោះមន្ត្រីរាជខាងក្រសួងពាណិជ្ជកម្មនឹងបញ្ជាក់ឲ្យថាមកដល់ពេលនេះគឺកម្ពុជាបានឈានទៅដល់វគ្គទី3ហើយនៅក្នុងការចរចារវាងកម្ពុជានិងកូរ៉េដើម្បីឲ្យមានកិច្ចព្រមព្រៀងនេះហើយគ្រោងថាអាចនឹងបញ្ចប់នៅចុងឆ្នាំ2020នេះដែរហើយកម្ពុជាក៏កំពុងតែចរចាពិភាក្សាគ្នាដែរជាមួយនឹងម៉ង់ហ្គូលីដើម្បីបង្កើតកិច្ចព្រមព្រៀងសេរីទ្វេភាគីដែរកម្ពុជាក៏កំពុងតែសិក្សាលទ្ធភាពជាមួយនឹងប្រទេសជប៉ុនអូស្ត្រាលីនូវែលសេឡង់និងបណ្ដាប្រទេសមួយចំនួនទៀតនៅក្នុងអឺរ៉ុបចា៎បាទអរគុណសុជីវីដែលបានផ្ដល់សេចក្តីរាយការណ៍យ៉ាងពិស្ដារអំពីពាណិជ្ជកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាពិសេសជាមួយប្រទេសចិននិងកម្ពុជានៅពេលនេះសូមជម្រាបលាសុជីវីតែត្រឹមនេះបាទចាសសូមជម្រាបលាលោកជនច័ន្ទបុត្រចាសបាទបាទលោកនៃនឹងជាទីមេត្រីយើងនៅមានសេចក្តីរាយការណ៍មួយទៀតរបស់លោកមានរិទ្ធតតងទៅនឹងដំណើរទស្សនកិច្ចរបស់ប្រមុខការទូតជាន់ខ្ពស់របស់ចិននៅប្រទេសកម្ពុជានេះហើយបន្ទាប់មកយើងនឹងមានអ្នកជំនាញដែលជាវាគ្មិនកិត្តិយសរបស់យើងឡើងមកវាយតម្លៃផ្ដល់យោបល់ទស្សនៈផ្សេងផ្សេងជុំវិញដំណើរទស្សនកិច្ចផងជុំវិញឥទ្ធិពលរបស់ប្រទេសចិននៅកម្ពុជាផងហើយនៅជុំវិញសំណួរថាតើប្រទេសចិនអាចធ្វើជាខ្នងបង្អែកផ្នែកសេដ្ឋកិច្ចសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំនួសឲ្យលោកខាងលិចបានដែរឬយ៉ាងណាបាទសូមអញ្ជើញលោកនាងរងចាំតាមដានជាមួយយើងខ្ញុំនៅក្នុងការផ្សាយនេះរាត្រីនេះហើយជាបន្តទៅទៀតនេះសូមជម្រាបសួរលោកមានរិទ្ធបាទបាទជំរាបសួរលោកជនច័ន្ទបុត្របាទបាទលោកមានរិទ្ធតើជាការកត់សម្គាល់ទូទៅទៅវិញដំណើរទស្សនកិច្ចរបស់ប្រមុខការទូតជាន់ខ្ពស់របស់ចិននៅកម្ពុជាជាពិសេសនៅប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍នេះមានការកត់សម្គាល់បែបណាដែរលោកមានរិទ្ធសូមជើញបាទអរគុណលោកច័ន្ទបុត្រយើងឃើញថាដំណើរទស្សនកិច្ចរបស់ប្រមុខការទូតឬក៏រដ្ឋមន្ត្រីការបរទេសប្រទេសចិន
លោកវ៉ាងយីនៅកម្ពុជានេះមិនមែនមានតែប្រទេសកម្ពុជាមួយទេលោកទៅធ្វើដំណើរហ្នឹងគឺដល់ទៅជិត5ប្រទេសឯណោះគឺស្ទើរតែពាក់កណ្ដាលប្រទេសនៅក្នុងតំបន់អាស៊ានហ្នឹងហើយអញ្ចឹងបើគេពិនិត្យមើលទស្សនវិជ្ជារួមទៅឃើញថាមានអត្តន័យថាទី1សម្ដៅលើប្រទេសនៅកម្ពុជាតែម្ដងព្រោះលោកបំពេញទស្សនកិច្ចនេះជាលើកដំបូងហើយមុនគេនៅកម្ពុជាហើយបន្ទាប់មកនៅតំបន់នៅក្នុងតំបន់អាស៊ានទាំងមូលអញ្ចឹងមានអត្តន័យពីរយ៉ាងគឺបើគេមើលពីកម្ពុជាហើយមួយទៀតមើលទៅលើអត្តន័យជារួមនៅក្នុងតំបន់អាស៊ានគ្នាបាទបាទចំពោះប្រទេសកម្ពុជាវិញតើវាអាចមានន័យយ៉ាងណាដែរចំពោះដំណើរទស្សនកិច្ចនេះបាទលោកច័ន្ទបុត្រយើងឃើញថាដំណើរទស្សនកិច្ចនេះធ្វើឡើងចំពេលដែលពិភពលោកទាំងមូលនឹងកំពុងតែរងនឹងការវិភាគដោយសារជំងឺរាតត្បាតជាសកល COVID-19 ហើយជាទូទៅនឹងដូចដែលលោកច័ន្ទបុត្របានជ្រាបហើយការពីពេលកន្លងទៅនឹងរាល់កិច្ចប្រជុំកម្ពុជានានានឹងគឺកម្រណាស់ដែលមានការជួបជុំគ្នារវាងថ្នាក់ដឹកនាំមេដឹកនាំកម្ពុជាសូម្បីតែកិច្ចប្រជុំកម្ពុជាមេគង្គឡាងឆាងជាមួយចិនកាលពីខែចុងខែសីហាកន្លងទៅក៏ធ្វើឡើងតាមរយៈវីដេអូ conference ហើយកិច្ចប្រជុំកម្ពុជាជាមួយអឺរ៉ុបអីផ្សេងៗត្រូវបានពន្យាពេលដោយលើកឡើងថាមូលហេតុនៃផលប៉ះពាល់ជំងឺ COVID-19 នៅលើសកលលោកក៏ដូចគ្នាដែរក៏ប៉ុន្តែចម្លែកអ្វីតែពេលនេះយើងឃើញថានេះគឺជាលើកទី1ហើយដែលមេដឹកនាំឬក៏ប្រមុខការទូតមន្ត្រីកម្ពុជារបស់ចិនហ្នឹងគឺលោកវ៉ាងជីហ្នឹងដែលលោកក៏ជាទីប្រឹក្សារដ្ឋអំណាចរបស់សាធារណរដ្ឋប្រជាមានិតចិនហ្នឹងបានសុខចិត្តមកធ្វើទស្សនកិច្ចជាផ្លូវការជាផ្លូវរដ្ឋនៅកម្ពុជាហ្នឹងហើយផ្ទាល់តែម្ដងជាជាងបាទជាជាងធ្វើឡើងដោយតាមវីដេអូ conference ឬក៏ប្រជុំឬក៏ចុះហត្ថលេខាជាដើមយើងឃើញថាក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាការចុះហត្ថដំណើរទស្សនកិច្ចនេះគឺជាគោលសំខាន់ហ្នឹងគឺដើម្បីចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជានិងចិន CCFTAA នោះទេក៏ប៉ុន្តែយើងអ្វីដែលចម្ងល់ដែលគេសួរហ្នឹងគឺថាហេតុអ្វីបានជារដ្ឋមន្ត្រីការបរទេសចិនមកកម្ពុជាដំបូងគេហើយតាមការពិតទៅការចុះហត្ថលេខាគួរតែធ្វើឡើងដោយរដ្ឋមន្ត្រីពាណិជ្ជកម្មរបស់ចិនទេក៏ប៉ុន្តែរដ្ឋមន្ត្រីពាណិជ្ជកម្មរបស់ចិនមិនបានធ្វើដំណើរមកប្រទេសកម្ពុជាទេសុខចិត្តអនុញ្ញាតឲ្យរដ្ឋមន្ត្រីប្រមុខការទូតការបរទេសរបស់ចិនមកកម្ពុជាទៅវិញអញ្ចឹងយើងឃើញថាទី1វត្តមានរបស់ប្រមុខការទូតចិនលោកវ៉ាងយីនៅកម្ពុជាជ្រើសរើសយកប្រទេសកម្ពុជាមុនគេទី2ការវត្តមាននេះគឺបង្ហាញជាលក្ខណៈថាមិនធ្វើឡើងតាមប្រព័ន្ធវីដេអូ conference អីទេគឺធ្វើឡើងដោយផ្ទាល់ហ្នឹងគឺបង្ហាញថាកម្ពុជានិងចិនហ្នឹងចិនចង់បង្ហាញឲ្យគេឯងឃើញថាខ្លួននឹងគឺជាមិត្តដ៏ដែលហៅថាមិត្តដៃថែបឬក៏មិត្តដែលទុកចិត្តបានរបស់កម្ពុជាគ្រប់ពេលហ្នឹងហើយដំណើរទស្សនកិច្ចនេះក្រៅពីកម្ពុជាហ្នឹងចិនហ្នឹងក៏គ្រោងធ្វើដំណើរទៅប្រទេសម៉ាឡេថៃឡាវហើយចុងក្រោយហ្នឹងចុះសម្ចតនៅសិង្ហបុរីរយៈពេលសរុបជារួមទៅគឺផ្ដល់ទៅ5ថ្ងៃបាទលោកច័ន្ទបុត្រឃើញហើយដំណើរទស្សនកិច្ចនេះគឺធ្វើឡើងក្រោយពីកើតមាននៅភាពប្រកាន់ប្រកបកាន់តែខ្លាំងរវាងទំនាក់ទំនងសហរដ្ឋអាមេរិកនិងកម្ពុជាហើយសហរដ្ឋអាមេរិកក៏បានបង្កើនយុទ្ធនាការប្រឈមមុខឬក៏ការប្រឈមឬក៏យុទ្ធនាការមួយដែលថាបង្កើនការចូលរួមពាក់ព័ន្ធរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងតំបន់មេគង្គជារួមនោះហើយអ្វីចុងក្រោយដែលគេទៅតែឃើញហ្នឹងគឺសហរដ្ឋអាមេរិកទៅតែបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនចិនមួយឈ្មោះថា UDG នៅកម្ពុជាហ្នឹងគឺដែលក្រុមហ៊ុនហ្នឹងអភិវឌ្ឍនៅតំបន់តារាសាគរនៅខេត្តកោះកុងហ្នឹងសហរដ្ឋអាមេរិកដាក់បញ្ចូលក្រុមហ៊ុនចិនហ្នឹងទៅក្នុងបញ្ជីខ្មៅរបស់ខ្លួនហើយទន្ទឹមនឹងនោះទៀតក៏មានភាពប្រកាន់ប្រកុសនៅក្នុងកន្លែងដែលឬយើងហៅថាមូលដ្ឋានកងទ័ពជើងទឹករៀមហ្នឹងគឺសហរដ្ឋអាមេរិកហ្នឹងបានរកឃើញថាកម្ពុជាហ្នឹងបានសម្រេចវាយកំទេចចោលនៅអាគារដែលជាការសាងសង់ឬផ្ដល់ជំនួយរបស់ខ្លួននៅមូលដ្ឋានកងទ័ពជើងទឹករៀមហ្នឹងគឺកម្ពុជាលួចវាយកំទេចចោលដោយគ្មានការជូនដំណឹងហើយមានការលាក់លៀមច្រើនណាស់នៅក្នុងបញ្ហានេះលោកច័ន្ទបុត្របានជ្រាបហើយនៅក្នុងដំណើរការនៃការដែលសហរដ្ឋអាមេរិកបានបង្កើនយុទ្ធនាការរបស់ខ្លួនភាពជាប់ពាក់ព័ន្ធរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាជាពិសេសតំបន់មេគង្គនិងតំបន់អាស៊ីអាគ្នេយ៍នេះឃើញថារដ្ឋមន្ត្រីការបរទេសអាមេរិកធ្លាប់បានលើកឡើងហើយថាចាប់ពីពេលនេះតទៅគឺសហរដ្ឋអាមេរិកនឹងមិនអត់ឱនឲ្យក្រុមហ៊ុនចិនឬក៏រដ្ឋអំណាចចិនមកធ្វើអីស្រេចតែនៅអំពើចិននៅក្នុងប្រទេសនៅក្នុងប្រទេសកម្ពុជាឬក៏ប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានតាមតែនឹកឃើញនោះទេគឺសហរដ្ឋអាមេរិកមិនឲ្យមានអ្វីមួយដែលគេហៅថាភាពជាបងធំរបស់ចិននៅក្នុងប្រទេសតំបន់មេគង្គកម្ពុជារួមទាំងតំបន់អាស៊ាននោះទេហើយកន្លងមកមានការវាតម្លៃពីសហរដ្ឋអាមេរិកថាចិនហ្នឹងវិនិយោគឬក៏អភិវឌ្ឍនៅតំបន់អាស៊ីអាគ្នេយ៍គឺក្រោមមហិច្ឆតាធ្វើជាភាពជាបងធំរបស់ខ្លួននៅប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ហ្នឹងហើយទន្ទឹមនឹងនោះគឺសហរដ្ឋអាមេរិកក៏បានជាប់ពាក់ព័ន្ធទៅក្នុងភាពជាដៃគូនៃកិច្ចសហប្រតិបត្តិការ
តំបន់មេគង្គជាមួយសហរដ្ឋអាមេរិកជាលើកទី1ដែរដែលមានកិច្ចប្រជុំថ្មីថ្មីនេះកាលពីខែកញ្ញាកន្លងទៅហ្នឹងគឺមានកិច្ចថាប្រកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសតំបន់មេគង្គជាមួយនឹងសហរដ្ឋអាមេរិកភាពជាដៃគូហ្នឹងគឺសហរដ្ឋអាមេរិកបានសម្រេចផ្ដល់នៅថវិកាជួយដល់គម្រោងនៅតំបន់មេគង្គខាងក្រោមហ្នឹងលើកលែងតែប្រទេសចិនហ្នឹងគឺដល់ទៅជា150លានដុល្លារអាមេរិកឯណោះបាទមួយវិញទៀតនៅក្នុងកិច្ចប្រជុំដំណើរទស្សនកិច្ចនេះក៏មានការលើកឡើងថាចិននឹងជួយពិនិត្យសិក្សាលើលទ្ធភាពនៃការសាងសង់ឬក៏គម្រោងកែលម្អទឹកស្អាតប្រព័ន្ធទឹកស្អាតឬប្រព្រឹត្តកម្មទឹកលូទឹកស្អុយអីនៅខេត្តបរសៃអនុហើយនឹងមន្ទីរពេទ្យបង្អែកខេត្តបរសៃអនុជាដើមលោកចន្ទបុត្រចាប់អារម្មណ៍ទេថាហេតុអ្វីបានជាចិននឹងចាប់អារម្មណ៍ខ្លាំងទៅលើខេត្តបរសៃអនុនេះយ៉ាងដូចនេះបាទយើងឃើញថាកម្ពុជានឹងនៅឆ្នាំ2022ខាងមុខនឹងរៀបចំកិច្ចប្រជុំកំពូលធ្វើជាម្ចាស់ផ្ទះអាស៊ានជាលើកទី3ហើយលើកនេះគឺលែងប្រព្រឹត្តនៅទីក្រុងភ្នំពេញទៀតហើយគឺទៅធ្វើនៅខេត្តបរសៃអនុតែម្ដងហើយខេត្តបរសៃអនុផ្ទាល់នឹងក៏ធ្លាប់ជាទីតាំងមួយសំខាន់ដែលចិនចាប់អារម្មណ៍នៅតំបន់រៀមមានគម្រោងវិនិយោគនឹងសម្បើមរបស់ក្រុមហ៊ុនចិនជាច្រើនទៀតចឹងហើយបានជាពេលនេះនឹងមានការធ្វើពិធីបដូសាលិខិតអីដើម្បីឲ្យចិននឹងអភិវឌ្ឍគម្រោងនៅតំបន់រៀមនេះជាដើមបាទទន្ទឹមនឹងនេះមានចំណុចចាប់អារម្មណ៍មួយដែលខ្ញុំចង់លើកឡើងអំពីដំណើរទស្សនកិច្ចនេះគឺសម្រាប់អ្នកជំនាញកិច្ចការអន្តរជាតិលោកលើកឡើងថាបណ្ឌិតអ៊ីសផលថាដំណើរទស្សនកិច្ចស្ថិតនឹងការក្រោមការឃ្លាំមើលយ៉ាងដិតដាល់ពីសហរដ្ឋអាមេរិកទី1ហើយទី2គឺពីប្រទេសជិតខាងរបស់កម្ពុជាប្រទេសវៀតណាមតែម្ដងព្រោះវៀតណាមនឹងមិនចង់ឃើញកម្ពុជានឹងល្អល្អើជាមួយចិនទេព្រោះថាជាអតីតសម្ព័ន្ធមិត្តចក្រភពលិចរបស់ខ្លួនតាំងពីសម័យសង្គ្រាមវៀតណាមចប់ទៅហើយនោះគឺរបបក្រុងភ្នំពេញត្រូវបានវៀតណាមជាអ្នកលើកបន្ទប់ទេក៏ប៉ុន្តែអ្នកដែលទទួលអត្ថប្រយោជន៍30ឆ្នាំក្រោយមកបែរជាចិនទៅវិញអញ្ចឹងហើយវៀតណាមកំពុងតែសម្លឹងមើលមកកម្ពុជានឹងយ៉ាងយកចិត្តទុកដាក់បំផុតបណ្ឌិតអ៊ីសផលលោកថាប្រហែលជាវៀតណាមអ្នកជំនាញការវៀតណាមឬក៏ចារកម្មវៀតណាមកំពុងតែផ្ញើសារឬក៏របាយការណ៍ផ្ទាល់ពីការផ្ទាល់អំពីរឿងរ៉ាវដែលចិនកំពុងតែមកកម្ពុជានេះនៅពេលនេះផងបាទបាទអានេះតកតងនឹងកម្ពុជាបណ្ណតនាទស្សនកិច្ចនៅលោកមានរិទ្ធឲ្យយើងទាំងអស់គ្នាបានដឹងហើយមិនមែនមកទស្សនកិច្ចនៅប្រទេសកម្ពុជាទេ្វ្វីត្បិតតែផ្ដល់ការយកចិត្តទុកដាក់ធំទៅលើកម្ពុជាដោយមកមុនគេហើយដោយបញ្ចំណាយរយៈពេល2ថ្ងៃក្នុងរយៈពេល5ថ្ងៃនៃដំណើរទស្សនកិច្ចលោកក៏ដល់ប៉ុន្តែបន្ទាប់ពីនឹងទៅមានទៅប្រទេសឡាវមានទៅប្រទេសថៃមានម៉ាឡេមានសិង្ហបុរីអីជាដើមតើវាអាចមានអត្ថន័យអីខ្លះដែរដល់ប្រទេសទាំងអស់នោះដំណើរទស្សនកិច្ចនេះបាទបាទជាសារសំខាន់មួយសម្រាប់ប្រទេសចិនចង់បញ្ជូនសារថាប្រទេសចិននឹងនៅតែជាមិត្តជិតដិតនៅក្នុងបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានឬក៏តំបន់អាស៊ីអាគ្នេយ៍ទាំងមូលហ្នឹងហើយចិនក៏ចង់បញ្ជាក់សារសំខាន់មួយទៀតគឺចិននិងកម្ពុជានៅតែជាមិត្តដៃថែបមិត្តជិតដិតទុកចិត្តគ្នារាប់ម៉ឺនឆ្នាំនោះដដែលបើយើងឃើញថាដោយដែលខ្ញុំបានលើកឡើងមុននេះថាសហរដ្ឋអាមេរិកបានចូលមកពាក់ព័ន្ធបង្កើនយុទ្ធនាការប្រឈមមុខជាមួយប្រទេសចិនខ្លាំងណាស់គឺថាមិនឲ្យចិនធ្វើអ្វីស្រេចតាមអំពើចិត្តហើយចាប់កាន់ថាចិនគឺជាមហាអំណាចបែបជញ្ជក់ឈាមដែលបង្កើនមហិច្ឆតារបស់ខ្លួនតាមរយៈការកេងប្រវ័ញ្ចតាមរយៈគម្រោងវិនិយោគរបស់ខ្លួននានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទន្ទឹមនឹងហ្នឹងសហរដ្ឋអាមេរិកក៏បានចេញមុខមកចោទចិនរឿង COVID-19 ថាចិននឹងបានលាក់លៀមព័ត៌មានបង្កើតឲ្យខ្លាចទៅជាជំងឺរាតត្បាតពាសពេញសកលលោកហើយថាចិននឹងមានមហិច្ឆតាយោធានៅតំបន់សមុទ្រចិនខាងត្បូងអីជាដើមឬក៏នៅឧបទ្វីបតៃវ៉ាន់អីជាដើមហ្នឹងអញ្ចឹងរឿងរ៉ាវទាំងអស់នេះសម្រាប់តំបន់អាស៊ីអាគ្នេយ៍ទាំងមូលហ្នឹងយើងឃើញថាថ្មីថ្មីនេះទៀតសោតហ្នឹងគឺមានកិច្ចប្រជុំកំពូលជាច្រើនដែលសហរដ្ឋអាមេរិកបានបង្កើនយុទ្ធនាការរបស់ខ្លួនតាមរយៈការបង្កើតឲ្យមានកិច្ចសហប្រតិបត្តិរវាងកិច្ចសហប្រតិបត្តិការរវាងប្រទេសចំនួនដល់ទៅ4ហ្នឹងធំធំហ្នឹងគឺសហរដ្ឋអាមេរិកជប៉ុនឥណ្ឌាហើយនិងប្រទេសអូស្ត្រាលីបង្កើតបានជាអ្វីមួយដែលគេហៅថាសម្ព័ន្ធមិត្ត NATO តូចមួយនៅក្នុងតំបន់ Indo-Pacific តាមរយៈយុទ្ធសាស្ត្រសេរីនិងបើកចំហ Indo-Pacific របស់ខ្លួនហ្នឹងយើងឃើញថាថ្មីថ្មីនេះទៀតសោតគឺមន្ទីរបញ្ចកោណដែលជាក្រសួងការពារជាតិរបស់អាមេរិកទើបតែបានចេញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនមួយដាក់ទៅជូនរដ្ឋសភាជាតិអាមេរិកឲ្យពិនិត្យមើលអំពីមហិច្ឆតារបស់ចិនខាងផ្នែកចង់ខ្លាយទៅជាយោធាមហាអំណាចបែបយោធាឲ្យបានត្រឹមពាក់កណ្ដាលសតវត្សទី21នេះគឺយ៉ាងយូរបំផុតត្រឹមឆ្នាំ2049ហើយក្នុងនោះនៅក្នុងរបាយការណ៍របស់មន្ទីរបញ្ចកោណបានលើកឡើងហើយថាចិននឹងមានមហិច្ឆតា
បង្កើនអំណាចយោធាចង់ពង្រីកអ្វីមួយដែលគេហៅថាជាមូលដ្ឋានកងទ័ពរបស់ខ្លួននៅក្រៅប្រទេសហ្នឹងឲ្យបានយ៉ាងហោចណាស់12ប្រទេសនៅលើស្កលលោកដូចយើងដឹងហើយថាឥឡូវនេះចិនមានទីតាំងឬក៏ជាមូលដ្ឋានទ័ពរបស់ខ្លួននៅប្រទេសមួយនៅទ្វីបអាហ្វ្រិកគឺជីបូទីក៏ប៉ុន្តែក្រៅពីនោះមានការលើកឡើងជាបន្តបន្ទាប់ហើយថាចិនអាចចាប់អារម្មណ៍នឹងកម្ពុជានឹងយកធ្វើជាទីតាំងមូលដ្ឋានកងទ័ពជើងទឹករបស់ខ្លួនឬក៏ទីតាំងយោធារបស់ខ្លួនហើយក៏នៅនឹងតំបន់អាស៊ីអាគ្នេយ៍នឹងមានដូចជាប្រទេសថៃប្រទេសភូមាប្រទេសសិង្ហបុរីអីជាដើមក៏ចិនចាប់អារម្មណ៍ដែរព្រោះមានប្រទេសទាំងអស់នោះមាននៅជាប់សមុទ្រនឹងគឺបម្រើឲ្យការដឹកជញ្ជូនវិស័យទំនិញឬក៏វិស័យយោធាអីច្រើនណាស់ផ្ដល់ផលប្រយោជន៍ដល់ចិនបាទនេះហើយជាបញ្ហាចម្បងហើយយើងឃើញថានៅមុនទស្សនកិច្ចលោកវ៉ាងជីនៅកម្ពុជានឹងមានការផ្លាស់ប្ដូរទស្សនកិច្ចទៅវិញទៅមករវាងរដ្ឋមន្ត្រីការពារជាតិចិននឹងទៅប្រទេសចំនួន4នៅក្នុងតំបន់អាស៊ីនឹងឯងហើយក៏មានការផ្លាស់ប្ដូរទស្សនកិច្ចរដ្ឋមន្ត្រីការបរទេសហ្វីលីពីនទៅចិនអីជាដើមបាទជារួមទៅសរុបសេចក្តីមកគឺចិនចង់បង្ហាញថាខ្លួននៅតែធានាប្រាប់ប្រទេសនៅក្នុងតំបន់អាស៊ាននឹងថាខ្លួននៅតែចាប់អារម្មណ៍ចំពោះប្រទេសនៅក្នុងតំបន់អាស៊ាននឹងចូលរួមលើកម្ពស់ដល់បញ្ហាស្ដារស្រោចស្រង់សេដ្ឋកិច្ចក្រោយវិបត្តិ COVID-19 ហើយទន្ទឹមនឹងគឺចិនក៏ចង់បង្ហាញថាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នឹងក៏ជាមិត្តភូមិផងរបស់ខ្លួននៅប៉ែកខាងត្បូងនោះដែរបាទខ្ញុំសូមលើកប្រសាសន៍មួយរបស់អ្នកជំនាញខាងផ្នែកកិច្ចការអន្តរជាតិនិងជានាយកវិទ្យាស្ថានចក្ខុវិស័យអាស៊ីលោកបណ្ឌិតឈៀងវណ្ណរតលោកបានវាតម្លៃថាដំណើរទស្សនកិច្ចជារួមរបស់ចិនហើយជុំវិញភាពពាក់ព័ន្ធរបស់ចិនសហរដ្ឋអាមេរិកបញ្ហាប្រឈមនេះគឺឃើញថាមានការប្រទីនប្រទង់គ្នាខ្លាំងហ្នឹងលោកទទួលស្គាល់ថាពិបាកណាស់ដែលប្រទេសនៅក្នុងតំបន់អាស៊ីទាំងមូលហ្នឹងតំបន់អាស៊ានហ្នឹងឲ្យមានជាការថាខ្លួនមានតុល្យភាពឬក៏មានភាពអព្យាក្រឹតរវាងប្រទេសនីមួយៗហ្នឹងជ្រើសរើសយកមហាអំណាចចិនឬក៏មហាអំណាចអាមេរិកនោះបាទហើយដូច្នេះហើយមានប្រទេសមួយចំនួនហ្នឹងគឺកាន់តែបង្កើនទំនាក់ទំនងជិតដិតរវាងមហាអំណាចផ្សេងៗបាទសូមស្ដាប់ប្រសាសន៍របស់លោកឈៀងវណ្ណរតបាទបាទជំរឹះរបស់កម្ពុជាបើយើងមើលទៅយើងមើលពីគោលនយោបាយការបរទេសរវាងប្រទេសតូចមើលមិនខុសអ្វីពីបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ទាំង10ផ្សេងទៀតនោះទេគឺអត់ចង់ថាខិតខាយជ្រើសខាងណាទេក្នុងបរិបទនៃសង្គ្រាមត្រជាក់ថ្មីអាមេរិកចិននេះក៏ប៉ុន្តែប្រទេសខ្លះគាត់រៀងលំអៀងទៅអាមេរិកបន្តិចប្រទេសខ្លះគាត់រៀងលំអៀងទៅចិនបន្តិចវាពិបាកនឹងឲ្យឋានៈនៅ 100% អព្យាក្រឹតណាស់ថា 50-50 ទៅអាមេរិក 50 ទៅចិនពិបាកឧទាហរណ៍ថាកានៃវៀតណាមប្រហែលជា 60 ទៅអាមេរិក 40 នៅចិនកម្ពុជាប្រហែលជា 60 ឬក៏ 70% ទៅចិន 40% ឬក៏ 30% ទៅអាមេរិកឧទាហរណ៍អញ្ចឹងអញ្ចឹងទេវាពិបាកនឹង 50-50 ក្នុងបរិបទនៃការប្រកួតប្រជែងស្វិតស្វាញរឿងប្រទេសអាអំណាចទាំងពីរហ្នឹងដូច្នេះបើយើងមើលចំណិននៃការរួមទៅថ្នាក់គុតទៅកម្ពុជានឹងបន្តទំនាក់ទំនងល្អជាមួយចិនហើយទំនាក់ទំនងជាមួយអាមេរិកនឹងមានបញ្ហាប្រឈមជាច្រើនដែលនឹងត្រូវដោះស្រាយជាពិសេសការជឿទុកចិត្តគ្នាផ្នែកភូមិសាស្ត្រយុវបាយនិងបញ្ហាសិទ្ធិមនុស្សហើយនឹងលទ្ធិប្រជាធិបតេយ្យបាទឥឡូវបាទលោកមានរិទ្ធឥឡូវយើងបកមកប្រទេសកម្ពុជាវិញម្ដងយើងបានដឹងហើយថាដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសប្រទេសចិននេះធ្វើឡើងនៅពេលដែលទំនាក់ទំនងរវាងរដ្ឋាភិបាលកម្ពុជាហើយនិងប្រទេសលោកខាងលិចមួយចំនួននឹងកំពុងតែរង្គោះរង្គើហើយក្រៅទៅពីនោះនឹងសហរដ្ឋអាមេរិកនឹងក៏កំពុងតែអន់សម្ពន្ធចិត្តសម្បើមណាស់ក្នុងការដែលកម្ពុជានឹងវាយអាកាសមូលដ្ឋានតបនៅតំបន់រៀមនឹងផងអីជាដើមនឹងថាតើទីបំផុតទៅនឹងសាច់រឿងទាំងអស់នឹងអាចនឹងបញ្ចប់ទៅបានដោយល្អនឹងគ្នាទេរវាងកម្ពុជាអាមេរិកឬមួយក៏កម្ពុជាអាមេរិកចិននេះជាដើមនេះបាទបាទរឿងរ៉ាវបញ្ហាសង្ស័យថាចិនកម្ពុជាអនុញ្ញាតឲ្យចិនឬក៏លួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយចិននឹងដល់ទៅ30ឆ្នាំឲ្យចិនដាក់មូលដ្ឋានទ័ពនៅរៀមនឹងគឺពិបាកនឹងបិទបញ្ចប់ទៅណាលោកកាន់បុតដូចយើងដឹងហើយបញ្ហានេះបានខ្លាយទៅជាបញ្ហាមួយដែលគេហៅថាឆ្អឹងទៅទឹងកនៅក្នុងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាដែលពិបាកនឹងទៅមុខទៀតយើងឃើញថាថ្មីៗនេះអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានលើកឡើងពីការខកចិត្តរបស់ខ្លួនយ៉ាងខ្លាំងចំពោះអ្វីដែលកម្ពុជានឹងវាយកំទេចចោលអាគារដែលសហរដ្ឋអាមេរិកផ្ដល់ជំនួយនឹងដែលអាគារនឹងមានអាយុកាលមិនលើសពី7ឆ្នាំផងនោះហើយដោយគ្មានការជួលដំណឹងណាមួយឬក៏ប្រាប់ឲ្យបានច្បាស់លាស់អំពីគោលដៅជាក់លាក់នៃការ
វិយកំតិអាគីរបស់សហរដ្ឋអាមេរិកដែលផ្ដល់ឲ្យនឹងហើយការវិយកំតិនេះគឺធ្វើឡើងទៀតសោតតាមរយៈដោយសារតែស្ថាប័នសិក្សាស្រាវជ្រាវរបស់សហរដ្ឋអាមេរិកយើងហៅថា Think Tank ហ្នឹងបានថតរូបពីកាយរណបមើលឃើញនៅតំបន់ឆ្នេររៀមហ្នឹងឃើញថាកម្ពុជាវិយកំតិចោលតាមពីដើមខែកញ្ញាឬក៏ចំពេលផ្ដំប្រសងនៅពេលដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនចិនឈ្មោះ UDG នេះទៀតសោតបាទហើយទន្ទឹមហ្នឹងកម្ពុជាហ្នឹងក៏បានអនុញ្ញាតឲ្យក្រុមហ៊ុនចិនមួយចំនួនធំទៅវិនិយោគនៅតំបន់ឆ្នេររៀមនឹងឲ្យធ្វើជាអ្វីមួយដែលគេហៅថារមណីយដ្ឋានទេសចរនៅតំបន់នោះហើយក្រុមហ៊ុនសំខាន់ៗមានដូចជាក្រុមហ៊ុន Canopy Sand Development Group ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Prince Group អីជាដើមនឹងបាទខ្ញុំបាននិយាយជាមួយនឹងប្រធានគណៈឬក៏នយោបាយគណៈព្រួយផ្ដាមដំណាភាពលំហសមុទ្រអាស៊ីរបស់ស្ថាប័នស្រាវជ្រាវអាមេរិកកាំងដែលមានឥទ្ធិពលឈ្មោះថាមជ្ឈមណ្ឌលដើម្បីការសិក្សានឹងអំពីយុទ្ធសាស្ត្រនិងអំពីកិច្ចការអន្តរជាតិ CSIS របស់សហរដ្ឋអាមេរិកហ្នឹងគឺលោកបានមានប្រសាសន៍ថាទង្វើទាំងឡាយរបស់កម្ពុជាគឺធ្វើឡើងដោយអាក់កំបាំងដោយលាក់លៀមហើយបាទធ្វើឡើងហ្នឹងគឺក្រុមហ៊ុនចិនហ្នឹងមិនប្រកាសថាជាក្រុមហ៊ុនអៃក្រេតពីរដ្ឋអំណាចចិនទេព្រោះពួកគេនឹងនៅតែធ្វើតាមអ្វីដែលជាការដាក់ចេញមេគានយោបាយរបស់ចិនបើសិនបើចិនឲ្យស៊ើបការព័ត៌មានសង្កាត់ពីកម្ពុជាពួកគេនឹងធ្វើបាទសូមស្ដាប់ប្រសាសន៍របស់លោកបាទ We don't so there are multiple Chinese resort developments around យើងគ្មានព័ត៌មានថាតើអាមេរិកអាចនឹងដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនចិនដល់ទេនោះទេមានក្រុមហ៊ុនអភិវឌ្ឍរមណីយដ្ឋានជាច្រើននៅតំបន់រៀមក្រុមហ៊ុន Canopy Sand គឺជាក្រុមហ៊ុនដ៏ធំបំផុតមួយដែលទទួលបានសិទ្ធិអភិវឌ្ឍនៅភាគខាងជើងនៃមូលដ្ឋានតបជើងទឹករៀមអាចថាក្រុមហ៊ុនចិនទាំងនេះជាប់ឬក៏មិនជាប់ពាក់ព័ន្ធជាមួយនឹងរដ្ឋអំណាចចិនដីសម្បត្តិដទៃទៀតឧទាហរណ៍ដូចជានៅផ្នែកខាងកើតនៃតំបន់រៀមគឺទទួលបានសិទ្ធិវិនិយោគដោយអតីតមន្ត្រីយោធានៃកងទ័ពរំដោះប្រជាជនចិនដូច្នេះប្រកាសថាតំបន់រមណីយដ្ឋានមួយចំនួនទាំងនេះធ្វើឲ្យមានកង្វល់រឿងរ៉ាវមួយទៀតដែលគេគួរយល់ដែរនោះគឺថាគ្មានអ្វីមួយដែលគេហៅថាក្រុមហ៊ុនចិនត្រូវតែឯករាជ្យពីក្រុងប៉េកាំងនោះទេរាល់ក្រុមហ៊ុនចិនទាំងអស់អាចប្រតិបត្តិការទៅបានគឺត្រូវតែមានការអនុញ្ញាតពីក្រុងប៉េកាំងប្រសិនបើរដ្ឋអំណាចចិននិយាយថាអ្នកឯងត្រូវតែលួចយកការសម្ងាត់ឲ្យរដ្ឋចិននោះក្រុមហ៊ុនចិនទាំងនោះនឹងធ្វើតាមភ្លាមពោលគឺគ្មានរឿងដែលថាមានក្រុមហ៊ុនឯកជនចិនឯករាជ្យពីរដ្ឋអំណាចចិននោះឡើយរឿងមួយទៀតដែលគេត្រូវដឹងដែរនោះគឺថានេះគឺជាផ្នែកមួយនៃគម្រោងអភិវឌ្ឍមួយចំនួនរបស់ចិនដែលទំនងដូចជាមិនសមទំនងសម្រាប់ធ្វើពាណិជ្ជកម្មតតែសោះវាហាក់បីដូចជាគ្មានតម្រូវការខ្លាំងដែលត្រូវវិនិយោគទៅលើគម្រោងអស់ទៅនោះទេតួយ៉ាងដូចជាការចាក់ដីពង្រីកឆ្នេរនៅក្នុងគម្រោងរបស់ក្រុមហ៊ុន Canopy Sand មានប្រលានយន្តហោះនៅតំបន់ដារ៉ាសាកូស្ថិតនៅផ្នែកម្ខាងទៀតនៃឆ្នេរសមុទ្ររៀមជាដើមដែលហាក់ដូចជាមិនដឹងបំរើឲ្យគោលបំណងអ្វីឲ្យជាក់លាក់នោះទេបញ្ហាអស់ទាំងនេះហើយគឺជារឿងរ៉ាវដ៏គួរឲ្យសង្ស័យខ្លាំងមែនទែនបាទបាទលោកមេរិតបាទមានសេក្រារីការសូមជួយបន្តទៀតចុះបាទយើងអត់លើសំឡេងលោកបាទយើងឃើញថាអារឿងតំបន់ឆ្នេររៀមហ្នឹងបើទោះបីកម្ពុជាថាมันមានការព្រួយបារម្ភក៏ប៉ុន្តែប្រវត្តិសាស្ត្រអតីតកាលបានរំលឹកឲ្យឃើញហើយគឺកម្ពុជាហ្នឹងកាលពីសម័យសម្ដេចព្រះនរោត្តមសីហនុបានបើកផ្លូវឲ្យវៀតណាមពេលសម័យសង្គ្រាមវៀតណាមហ្នឹងឲ្យប្រើប្រាស់ទឹកដីកម្ពុជាប្រើប្រាស់ឆ្នេរតំបន់កំពង់ផែនៅកំពង់សោមនៅរៀមអីជាដើមហ្នឹងដើម្បីអនុញ្ញាតឲ្យទ័ពវៀតណាមខាងជើងហ្នឹងទៅវាយលុកទ័ពវៀតណាមខាងត្បូងនោះឯងដែលធ្វើឲ្យវៀតណាមឈ្នះសង្គ្រាមវៀតណាមនេះហើយដែលជានាំឲ្យខ្មែរនឹងបែកបាក់ជាតិហើយនាំឲ្យមានអំពើរដ្ឋប្រហារជាដើមអញ្ចឹងកម្ពុជាគួរតែរៀនពីមេរៀននេះពីផ្លូវលំហូចមិញនេះបាទបាទអរគុណលោកមានរិទ្ធកម្មវិធីរបស់យើងសម្រាប់ការផ្សាយវិទ្យុក៏ចប់តែត្រឹមនេះអរគុណលោកមានរិទ្ធណាស់ដែលបានបកស្រាយយ៉ាងក្បោះក្បាយអំពីបញ្ហានេះសូមជម្រាបលាលោកមានរិទ្ធតែប៉ុណ្ណេះសិនបាទបាទជម្រាបលាលោកខាងបាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងនឹងមានវាគ្មិន2រូបដែលជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយតែម្ដងនឹងឡើងមកជួយបកស្រាយថាតើឥទ្ធិពលចិននៅប្រទេសកម្ពុជាមានត្រឹមកម្រិតណាហើយថាតើប្រទេសចិនអាចคลายជាខ្នងបងឯកផ្នែកពាណិជ្ជកម្មចំពោះលោកខាងលិចសម្រាប់របបលោកហ៊ុនសែនបានដែរឬយ៉ាងណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់នៅក្នុងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាប្រមាណ10វិនាទីខាងមុខនេះបាទសូមអញ្ជើញលោកអ្នកនាងបន្តតាមដានជាមួយយើងខ្ញុំលោកអ្នកនាងនឹងបានជ្រាបកាន់តែច្បាស់បន្ថែមទៀតអំពីឥទ្ធិពលចិននៅប្រទេសកម្ពុជាថាតើចិនអាចคลายទៅជាបងឯកចំនួនលោកខាងលិចបានដែរឬយ៉ាងណា
ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកនាងកញ្ញាជាទីមេត្រីត្រីនិងស៊ូមស្វាគមន៍លោកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីសម្រាប់រាត្រីថ្ងៃច័ន្ទទី12ខែតុលាគ្រិស្តសករាជ2020នៅក្នុងកម្មវិធីជាបន្តទៅទៀតនេះយើងនឹងមានកិច្ចពិភាក្សាជាមួយនឹងវាគ្មិនកិត្តិយស2រូបតាក់ទងទៅនឹងសំណួរជាសំខាន់មួយថាតើប្រទេសចិនអាចក្លាយជាខ្នងបង្អែកផ្នែកសេដ្ឋកិច្ចជំនួសឲ្យលោកខាងលិចសម្រាប់របបលោកហ៊ុនសែនដែរឬយ៉ាងណាបាទហើយចូលរួមក្នុងកិច្ចពិភាក្សាជាមួយយើងខ្ញុំនេះឱកាសនេះគឺមានវាគ្មិនកិត្តិយស2រូបមួយអង្គគឺព្រះតេជគុណប៊ុតប៊ុនតេងដែលជាអតីតស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធម៌សង្គមខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ហើយនឹងវាគ្មិនមួយរូបទៀតគឺលោកបណ្ឌិតសូណារ៉ូលោកបណ្ឌិតសូណារ៉ូមានជាបណ្ឌិតហើយជាអ្នកដែលតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជាលោកក៏ធ្លាប់ធ្វើជាទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយធ្លាប់ធ្វើជាសមាជិកអ្នកការទូតជាន់ខ្ពស់មួយរូបតំណាងឲ្យរបបភ្នំពេញនៅប្រទេសមួយចំនួននៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ផងខ្ញុំបាទក៏សូមជម្រាបសួរលោកបណ្ឌិតពីចម្ងាយបាទមែនសួរលោកជំទាវបាទបាទរីករាយណាស់ដែលបានជួបលោកមានសុខភាពល្អបាទមិនទាន់ជាល្អទេក៏ប៉ុន្តែព្យាបាលបណ្ដើរធ្វើការបណ្ដើរប៉ុន្តែអរគុណចំពោះការជូនពរទាំងឡាយរបស់លោកសូណារ៉ូហើយនិងចំពោះការជូនពរទាំងឡាយរបស់ប្រជាពលរដ្ឋដែលគ្រប់គ្រងនិងស្រឡាញ់ការផ្សាយរបស់យើងខ្ញុំបាទហើយលោកបណ្ឌិតយ៉ាងម៉េចដែរសុខសប្បាយជាទេសុខភាពធម្មតាបាទអរគុណបាទលោកបណ្ឌិតបានប្រហែលជាបានជ្រាបតាមរបាយការណ៍របស់នាយកព័ត៌មានរបស់យើងផ្សាយជាហោហែមកហើយអំពីទស្សនកិច្ចរបស់ប្រមុខការទូតជាន់ខ្ពស់នៃប្រទេសចិនគឺលោកវ៉ាងយីនេះនៅប្រទេសកម្ពុជាអំពីការចុះហត្ថលេខារវាងប្រទេសកម្ពុជានិងចិនគឺជាកិច្ចព្រមព្រៀងទ្វេភាគីមួយដែលគេហៅថា FTA CCFTA ដែលតំណាងឲ្យពាក្យថា Cambodia China Free Trade Agreement កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសកម្ពុជានិងប្រទេសចិនខ្ញុំបាទគ្រាន់តែចង់ទៅជជែកជាមួយនឹងលោកបណ្ឌិតហើយជាមួយនឹងប្រជាជនបុត្របន្ទិញថាតើប្រទេសចិននេះអាចធ្វើជាមុននឹងដល់សាច់រឿងនឹងខ្ញុំគ្រាន់តែសូមរំលឹកថាដំណើរទស្សនកិច្ចរបស់ប្រមុខការទូតចិននៅប្រទេសកម្ពុជានៅពេលនេះគឺចំពេលដែលប្រទេសកម្ពុជានឹងមានទំនាក់ទំនងមិនជាល្អទេក៏ឬមួយក៏កំពុងតែរង្គោះរង្គើផងជាមួយនឹងប្រទេសមួយចំនួននៅលោកខាងលិចដោយលោកនាងហើយនឹងលោកបណ្ឌិតហើយនឹងប្រជាជនបានជ្រាបហើយសហភាពអឺរ៉ុបទើបតែនឹងផ្ដាច់ឬមួយព្យួរប្រព័ន្ធអនុគ្រោះពន្ធចំនួន 20% នេះប្រព័ន្ធអនុគ្រោះពន្ធដែលគេហៅកាត់ថា EBA នេះ 20% ពីប្រទេសកម្ពុជាចាប់ពីខែសីហាគឺប្រហែលខែ2ខែមុននេះកន្លងទៅក្រៅតែពីនោះទេសហរដ្ឋអាមេរិកនឹងក៏ដាក់ទណ្ឌកម្មទៅលើបុគ្គលមួយចំនួនដែលជាមនុស្សជិតស្និទ្ធរបស់លោកនាយករដ្ឋមន្ត្រីស្រាប់តែម្ដងហើយបន្ទាប់មកទៀតនឹងក៏ដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនរបស់ចិនមួយដែលគេហៅកាត់ថា UDG គឺ Union Development Group នោះហើយក្រៅទៅពីនឹងទេសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនឹងក៏កំពុងតែអអន់សុពន្ធចិត្តមិនស្ទើរទេនៅពេលដែលប្រទេសកម្ពុជាវាយអាគារមួយដែលជាអាគារជំនួយរបស់សហរដ្ឋអាមេរិកនៅឯទីក្រុងនៅឯតំបន់រៀមឯនោះជាដើមដូច្នេះដំណើរទស្សនកិច្ចនេះកំពុងតែកំពុងតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកទៅចិននឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏កំពុងតែមានទំនាក់ទំនងរង្គោះរង្គើមួយចំនួននឹងជាមួយលោកខាងលិចដូច្នេះងាកមកសំណួររបស់ខ្ញុំបាទទៅវិញថាតើស្ថិតក្នុងស្ថានភាពនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជារស់រានសម្បើមណាស់ក្នុងការទៅចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីពាណិជ្ជកម្មសេរីទ្វេភាគីជាមួយប្រទេសចិននៅកម្ពុជានេះថាតើចិននឹងអាចខ្លាយជាខ្នងបងឯកផ្នែកជាពាណិជ្ជកម្មសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំនួសឲ្យពិភពលោកបានទេជាពិសេសជំនួសឲ្យប្រទេសលោកខាងលិចបានទេលោកមដិតបាទអរគុណណាស់ហើយជាបឋមសូមជម្រាបសួរប្រិមិត្តអាស៊ីវិជូអាស៊ីសេរីសូមក្រាបថ្វាយបង្គំប្រតិជនបុត្របន្ទិញខ្ញុំសូមធ្វើការចាប់អារម្មណ៍ចំពោះដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីនេះតាមពិតត្រូវធ្វើតាំងពីខែសីហាមកម្លេះយើងបានដឹងហើយគឺដោយសារតែការរំលោភប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សហើយការវាងទីអំណាចផ្ដាច់មុខរបស់លោកហ៊ុនសែននិងគណបកប្រជាជនកម្ពុជាធ្វើឲ្យសហគមន៍អន្តរជាតិជាពិសេសគឺសហភាពអឺរ៉ុបនឹងផ្ដាច់ EBA ចំនួន 20% ហើយចាប់ពីថ្ងៃទី12ខែសីហាអញ្ចឹងហើយហ៊ុនសែនបានដឹងមុនគម្រោងនេះក៏ចាប់ផ្ដើមប្រញាប់ប្រញាល់មិនដែលមានក្នុងប្រវត្តិសាស្ត្រប្រទេសណា
ចរចា FTA បានន័យថា Free Trade Area ជាមួយនឹងប្រទេសមួយទៀតប្រញាប់ប្រញាល់លឿនយ៉ាងនេះទេបាទអញ្ចឹងគម្រោងនៃការចរចានេះគោលដៅមិនមែនសេដ្ឋកិច្ចទេគោលដៅគឺដើម្បីដោះស្រាយនយោបាយផងដែរអញ្ចឹងមានន័យថារឿងនេះមិនមែនដើម្បីគ្រាន់តែដោះស្រាយសេដ្ឋកិច្ចកម្ពុជាគឺដោះស្រាយចំណងក៏ដូចជារំដោះហ៊ុនសែនចេញពីទុកសោកដែរដែលខ្លួនដឹងថាអាចនឹងមានវិបត្តិសេដ្ឋកិច្ចកើតឡើងអញ្ចឹងហ៊ុនសែនរកច្រកបាទរកច្រកហើយរកច្រកនេះក្នុងពេលដែលចិនជាប្រទេសដោយលោកមានរិទ្ធបានលើកឡើងអញ្ចឹងគឺថាចិនគឺជាមហាអំណាចជញ្ជក់ឈាមបាទមហាអំណាចជញ្ជក់ឈាមបណ្ដាប្រទេសក្រីក្រពេលដែលគេដឹងថាកម្ពុជាកំពុងតែទាល់ច្រកបែបនេះការចរចាធ្វើឲ្យចិនចំណេញកັບក្តោងក្នុង FTA នេះហើយកម្ពុជាគឺអាម៉ាស់មុខគឺបាត់បង់ពន្ធដារយ៉ាងធ្ងន់ធ្ងររួចហើយបែរជាបើកចំហទ្វារឲ្យទំនិញរបស់ចិនរាប់ម៉ឺនរាប់សែនមុខគឺថាហូរចូលពេញទីផ្សារកម្ពុជារាប់ទាំងកសិផលផងដែរដែលបន្តិចទៀតនឹងជន់ចូលដោយទឹកចំនួននេះពេលបច្ចុប្បន្ននៅប្រទេសកម្ពុជាអញ្ចឹងហើយរួចហើយកម្ពុជាយើងនឹងរងគ្រោះអ្នកផលិតនៅក្នុងប្រទេសកម្ពុជានឹងរងគ្រោះអញ្ចឹងខ្ញុំសូមចាប់អារម្មណ៍3ចំណុចដែល FTA នេះគឺថាអាក្រក់ណាស់សម្រាប់កម្ពុជាទី1ចិនគឺជាប្រទេសសេដ្ឋកិច្ចលំដាប់លេខ2ពិភពលោកក្រោមតែអាមេរិកលើបណ្ដាប្រទេសបារាំងអង់គ្លេសដល់តែទៀតចំណែកកម្ពុជាប្រទេសក្រីក្របំផុតបើចិនតាំងខ្លួនជាមហាមិត្តរបស់កម្ពុជាសំណាក់តែផ្ដល់ GPSP ឬក៏គេហៅថា EBA ដោយអឺរ៉ុបឲ្យចឹងបានន័យថាឲ្យកម្ពុជានាំចូលដោយ free ដល់ទឹកដល់យ៉ាងតិចណាក៏ 70-80% ទំនិញឬដូចអឺរ៉ុបចឹងឲ្យ 100% ម្ដងលើកលែងតែអាវុធវិញគឺថានាំចូលទៅអឺរ៉ុបអត់មានបង់ពន្ធអីទាំងអស់បានន័យថាប្រទេសដែលមានគេជួយប្រទេសក្រឲ្យដោះដាលសេដ្ឋកិច្ចហើយបាច់ឲ្យនាំឲ្យចិននឹងចូលមកវិញផងដោយ EBA យើងនាំតែចេញទៅទេបាទយើងនាំចេញទៅឲ្យចិនដោយ free មិនបាច់បង់ពន្ធប៉ុន្តែចិនទំនំទំនិញមកត្រូវតែបង់ពន្ធនៅស្រុកខ្មែរដោយសារអីដោយសារខ្មែរនៅក្រណាអត់មានថវិកាដើម្បីទ្រទ្រង់ជាតិទេអញ្ចឹងហើយបើនាំចេញដោយទំនិញ free trade area បានន័យថានាំចេញទៅចិនក៏ free នាំចេញមកស្រុកខ្មែរក៏ freeរដ្ឋាភិបាលនឹងបាត់ប្រភពចំណូលពន្ធដារដ៏ធំដែលដោយសារអត់មានពន្ធដារនេះរដ្ឋាភិបាលទៅរឹតបន្តឹងចំបាច់កអ្នកវិនិយោគឥឡូវយើងឃើញឡើងពន្ធ 20% លើប្រាក់មូលធនបានន័យថាប្រាក់ចំណេញរបស់អ្នកពាណិជ្ជករអញ្ចឹងមានន័យថាម៉េចមានន័យថាអាពាណិជ្ជកម្មសេរីរបស់ចិននេះបើកទ្វារចំហឲ្យចិននាំទំនិញគ្រប់បែបយ៉ាងមកហើយខំពេលហើយចិនប្រទេសធំសំតែស្រឡាញ់កម្ពុជាឲ្យកម្ពុជានាំចូលដោយសេរីទៅកម្ពុជាទៅចិនហើយចិននាំមកមិនសេរីមកកម្ពុជាដើម្បីទៅបង់ពន្ធខ្លះដើម្បីជួយឲ្យប្រទេសកម្ពុជាមានថវិកាដើម្បីទៅធ្វើដំណើរចឹងប៉ុន្តែយ៉ាងណាក៏ដោយចុះលោកបណ្ឌិតទីមួយដែលចិនជញ្ជក់ឈាមកម្ពុជាបាទប៉ុន្តែយ៉ាងណាក៏ដោយចុះលោកបណ្ឌិតសូមកាត់ប្រសាសន៍លោកបណ្ឌិតតិចយ៉ាងណាក៏ដោយចុះឈ្មោះចំណងជើងនៃកិច្ចព្រមព្រៀងនេះគឺពាណិជ្ជកម្មសេរីគឺមានន័យថាបញ្ជូនទៅបញ្ជូនមកវាខុសពីចំណងជើងរបស់អាប្រព័ន្ធ EBA នោះគេប្រើពាក្យថាប្រព័ន្ធអនុគ្រោះពន្ធមានន័យថាសហភាពអឺរ៉ុបនឹងអនុគ្រោះឲ្យកម្ពុជារួចទៅហើយអានេះវាមិនអនុគ្រោះទេតាក់ទងក្នុងរឿងនេះដែលខ្ញុំសូមលើកប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថ្លែងក្នុងថ្ងៃនេះលោកបានលើកឡើងថាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនឹងវាគង់ទាំងបាត់ទេក៏ប៉ុន្តែយ៉ាងណាថ្ងៃមុខទៅវាគង់ទាំងបាត់ទេប៉ុន្តែយ៉ាងណាក៏ដោយចុះអា Free Trade Agreement នេះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននេះនឹងនៅជានិរន្តរថាតើវាអាចមានគ្រោះថ្នាក់បែបណាឬមួយវាមានផលប្រយោជន៍បែបណាទេបើសិនជា EBA នឹងវាគង់បាត់ដដែលទេវាបាត់ឥឡូវនឹងក៏បាត់ទៅប៉ុន្តែយ៉ាងហោចណាស់កម្ពុជាមានអា Free Trade Agreement ជាមួយចិននឹងវានៅគង់វង្សជាអមតៈនោះលោកបណ្ឌិតបាទ free trade agreement វាគង់វង្សអមតៈដោយសារតែវាជាតំណងស្មារតីគ្នារវាងប្រទេសនិងប្រទេសបានន័យថាយើងនាំចេញទៅគេក៏ free គេនាំចេញមកយើងក៏ free ក្នុងការ FTA នេះកម្ពុជានាំទៅស្រុកចិន 98% អត់បង់ពន្ធទេហើយចំណែករបស់ចិននាំមកកម្ពុជា 90% ក៏អត់បង់ពន្ធដែរហើយតែទំហំពាណិជ្ជកម្មរបស់ចិនណា$7 billion នាំមកកម្ពុជាអត់បង់ពន្ធ 90% បើន័យថាច្រើនមែនទេចំណែកកម្ពុជានាំទៅវិញបានតិចតួចតែអានឹងចំណុចតែអ្វីដែលជាងបើតាមសេដ្ឋកិច្ចសុខជីវីរីការពីមុនហ្នឹងថាតិចជាងការដែលចិននាំចូលមកហ្នឹង7ដងនោះយើងនាំតែ1ទេគេនាំចូលមក7តែ5ដងទេមិនដល់7ដងទេតាមពិតតួលេខនេះតែ5ដងទេមិនដល់7ដងទេតែខ្ញុំចង់ជម្រាបលោកជនជាតិបតអញ្ចេះប្រទេសធំ
ត្រូវជួយប្រទេសតូចតាមរយៈកោយអនុគ្រោះពន្ធមិនទាន់ធ្វើ FTA ទេធ្វើ FTA ទោះបីធ្វើ FTA ក៏ក្នុង FTA នឹងមានអនុគ្រោះច្រើនណាស់សម្រាប់ឲ្យប្រទេសហ្នឹងនាំចេញទៅដោយ free ប៉ុន្តែនាំចូលមកកម្ពុជាវិញអត់ដាច់ដល់ 90% នៃតំណែងអញ្ចឹងឯងអញ្ចឹងហើយបើកចំហស្រុកខ្មែរដូចទឹកចំនួនហូរតំណែងមកចេញមកអញ្ចឹងហើយចំណុចទី2ដែលខ្ញុំចង់ជម្រាបដែរគឺថាមើលរូបភាពខាងក្រៅដូចជាល្អណាស់កម្ពុជានាំទៅស្រុកចិន 98% តំណែង 98% ដល់ 2% ឯងដែលត្រូវបងពុនចំណែកចិននាំមក 90% ប៉ុន្តែមើលខ្លឹមសារពិតប្រាកដគឺជាការកេងប្រវ័ញ្ចចំតួហ្មងគឺតំណែងយុទ្ធសាស្ត្រ3មុខ4មុខទាំងអស់ប៉ុន្តែខ្ញុំអត់ចាំមួយមុខទេគឺខ្ញុំស្ដាប់ច្បាស់ណាទី1អង្គរទី2កៅស៊ូទី3ស្ករទី4មួយមុខអីទៀតគឺនៅតែយកពុនដដែលហើយយើងឃើញតំណែងស្រុកខ្មែរយើងកុំនិយាយរឿងនាំចិញ្ចើនាំចិញ្ចើវត្ថុធាតុដើមឬក៏រ៉ែយើងនិយាយអំពីកសិផលឬឧស្សាហផលគឺមានធំជាងគេមានតែស្រូវជាអង្គរជាមួយនឹងកៅស៊ូនឹងហើយដែលធំជាងគេបែរជាអត់បានរួចពុនទេបែរទីត្រូវនាំដល់ពុនអញ្ចឹងមានន័យថាម៉េច 98% នេះមិនស្មើនឹង3% ដែលទំហំពាណិជ្ជកម្មទេទំហំពាណិជ្ជកម្មនៃអង្គរកៅស៊ូស្ករសជាមួយមួយមុខទៀតខ្ញុំភ្លេចឯងស្អីណាវាធំចំណែកអា 98% កពេចកពុកដូចជាស្វាយដូចជាខ្យងដូចជាដំណាំអាមេរិកអីកពេចកពុកអានឹងមួយឆ្នាំនាំចេញមិនបានមួយលាន2លាន5លានមកផ្សាយ2សែនគឺរាប់ឲ្យបាន 98% ចំណែកអា 2% ហ្នឹងវារាប់រយលានដុល្លារណាគឺអត់បានហ្វ្រីទេអញ្ចឹងបាននេះតែយើងចាញ់បោកគេយើងធ្វើពាណិជ្ជកម្មរបៀបដែលថាចរចានេះរបៀបឃើញតែល្អមើលតែ 98% នាំទៅប៉ុន្តែខ្ញុំសារអា 2% ហ្នឹងគឺស្លាប់រស់ហ្មងបើនិយាយពីខ្លួនមនុស្ស 2% ហ្នឹងគឺគុកក្បាលណាអាចកាត់ដៃកាត់ជើងយើងនៅរស់តែមកកាត់ក្បាលគឺងាប់ហ្មងហើយអាចកាត់2% នេះចេញគឺកាត់ក្បាលនឹងឯងអញ្ចឹងហើយមិនថាចំណុចទី2ដែលចិនចំណេញកប់ក្តោងក្នុងពាណិជ្ជកម្មសេរីចំណុចទី3ខ្ញុំចង់ជម្រាបដែរគឺបញ្ហារឿងថាការចរចានេះអ្នកចរចាលងងខ្លៅជាទីបំផុតគាត់គិតគូតាពីតំណែងដែលមានពេលបច្ចុប្បន្ននេះដើម្បីនាំចេញទៅចិនឯងគាត់អត់គិតទស្សនវិស័យវែងឆ្ងាយស្រុកខ្មែរត្រូវដកដាលអីត្រូវធ្វើរងចាក់ផលិតរថយន្តរងចាក់ផលិតទូរស័ព្ទរងចាក់ផលិតម៉ូតូម្នេះគាត់ត្រូវតែដាក់ក្នុងបញ្ជីថារថយន្តទាំងអស់ហ្នឹងនាំចេញទៅស្រុកចិនហ្នឹង free ទៅអីទាំងអស់ចឹងដល់ពេលណាមានពាណិជ្ជកម្ម free ជាមួយចិនក្នុងការផលិតរថយន្តឧស្សាហកម្មមួយធំធំបណ្ដាក្រុមហ៊ុនដតីគេនឹងមកដាក់វិនិយោគដើម្បីគេផលិតរថយន្តនឹងគេអាចនាំចិនទៅចិនតែភិកជើងគាត់ឲ្យអតិភិបតាលើទំនិញបច្ចុប្បន្ននៃកម្ពុជាមានទេមានន័យថាទស្សនវិស័យនៃការធ្វើ FTA នេះចាញ់បោកចាញ់ប្រៀបហើយក៏ដូចជាគេហៅថាបាត់បង់ផលប្រយោជន៍ខ្មែរធំរហូតដល់ខ្មែរបាត់បង់ពុនដាល់ដល់ធំណាស់ហើយចិនអត់មានបាត់អនុគ្រោះអីធំទៅមកកម្ពុជាបែរជាចំណេញកប់ក្តោងនៃការនាំទំនិញចូលដោយអត់មានបង់ពុននេះបាទចុះលោកបណ្ឌិតថាមាន3ចំណុចទើបរាប់បានរៀបរាប់បាន2ចំណុចនៅសំណុចចុងក្រោយចំណុចទី3ចំណុចហ្នឹងទី1គឺចិនគួរតែផ្ដល់អនុគ្រោះពន្ធឲ្យកម្ពុជាទៅតែមកវិញត្រូវតែបង់ពន្ធបាទមិនមែន free trade ទេហើយបើសិនជាធ្វើ free trade ក៏អនុគ្រោះឲ្យកម្ពុជានាំចេញទៅច្រើនហើយអនុគ្រោះឲ្យកម្ពុជាហ្នឹងយកពន្ធខ្លួនឯងខ្លះមិនមែនឲ្យចូលរហូតដល់ 90% ទេចំណុចហ្នឹងបើមិនចឹងទេទំនិញសំបីតែផ្លែមិញផ្លែឈើមួយចំនួនហ្នឹងនៅស្រុកចិនថោកជាងស្រុកខ្មែរតិចទៀតខ្មែរគ្មានផលិតអីបានទេតិចទៀតទំនិញទាំងផ្លែឈើកសិផលទាំងអីមកស៊ីរបស់ចិនទាំងអស់នៅស្រុកខ្មែរចំណុចទី2គឺរឿងថា 98% ស្ដាប់ទៅដូចល្អមើលក៏ប៉ុន្តែធៀបពេច 2% ហ្នឹងបានស្លាប់ព្រោះបាទហើយចំណុចទី3គឺការធ្វើ FTA ដើម្បីបណ្ដុះបណ្ដាលសេដ្ឋកិច្ចឲ្យបានវែងឆ្ងាយពី20 30ឆ្នាំ50ឆ្នាំទៅមុខបាទគឺអស់លោកគិតតែពីរឿងនាំចេញកពេចកពុកស្វាយអង្គរឬក៏ស្អីកពេចកពុកនេះអត់ធ្វើបើកទស្សនវិស័យឲ្យមាន FTA ធំដុំសម្រាប់អនាគតបាទបាទអរគុណលោកបណ្ឌិតឥឡូវខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ប្រគុណម្ចាស់តើមានទស្សនៈបែបណាដែរជុំវិញ Free Trade Agreement រវាងប្រទេសកម្ពុជានិងចិននេះតំណាក់តំណងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននេះសូមអរគុណប្រគុណម្ចាស់ចំណែកពួកខ្ញុំជួនច័ន្ទបុត្រខ្ញុំបណ្ឌិតសូណារ៉ូអ្នកទេសនាការផ្សាយបន្តទូររបស់អាស៊ីសេរី
មកចាប់ភាសាហ៊ុនសែនយកមកបកស្រាយទៅវិញគឺហ៊ុនសែនលើកឡើងអំពីពាណិជ្ជកម្មសេរីនេះនៅអាចិន្ត្រៃយ៍ជាមួយកម្ពុជាដោយហ៊ុនសែនលើកយ៉ាងនេះផ្អែកទៅលើប្រវត្តិសាស្ត្រកម្ពុជាទោះជាខ្លាយទៅជាវាលពិឃាតក៏ចិននៅតែរុស្ស៊ីជាមួយកម្ពុជាដែរយកឧទាហរណ៍នៅពេលដែលកម្ពុជាទទួលទានបបរក្បាលជង្គង់ធំជាងក្បាលមានឆ្នាំទទួលទានឆ្នាំរបស់អង្គការមហាលូតផ្លោះមានត្រឹមទឹកដូងនិងអញ្ចាយក៏ចិននៅតែរុស្ស៊ីជាមួយនឹងកម្ពុជាដែរអានឹងហើយហ៊ុនសែននិយាយប្រាប់យើងច្បាស់ហើយថាទោះជាសេដ្ឋកិច្ចជាតិងាប់ទោះជាជាតិធ្លាក់ក្នុងគ្រោះមហន្តរាយដោយទឹកចំនួនថ្ងៃនេះយ៉ាងណាក៏ដោយក៏ចិនពីនៅតែរុស្ស៊ីហើយចិននៅតែចំណេញនឹងភាសាហ៊ុនសែនប្រាប់ច្បាស់ប៉ុណ្្នឹងហើយវាអត់មានអីត្រូវមិនទិនសង្ស័យរੋទស្សនៈអីផ្សេងលើសពីនោះទៀតទេពីព្រោះអាត្មាមើលឃើញថានៅពេលដែលយើងជាកសិករខំបន្តធ្វើស្រែដេកយកមេឃធ្វើជាម្លប់ណាយកមេឃធ្វើដំបូលជំនាន់យើងធ្វើស្រែធ្វើចម្ការអោយអង្ការជំនាន់ហ្នឹងមេឃធ្វើដំបូលហើយយើងរស់ត្រឹមបបោគីវលអោយហើយយើងនៅតែដឹកអង្ករទៅអោយចិនតង់ម៉ឺនតូនមិនតង់តូននេះម៉ឺនតូនជំនាន់ពូហើយចិននៅពេលនេះមើលឃើញមិនខុសគ្នាពីទស្សវត70ទេទស្សវត70ពិភពលោកដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញហើយរបបក្រុងភ្នំពេញអត់មានច្រកនឹងមធ្យោបាយណាមួយដែលបង្កើនសេដ្ឋកិច្ចជួយឲ្យកម្ពុជាងើបមុខស្មើភាពជាមួយនឹងសេដ្ឋកិច្ចពិភពលោកឯងមានតែប្រឹងបង្អួតអង្គការថាគ្មានអង្គការណាល្អដូចអង្គការមហាលូតផ្លោះនឹងទេភាសារបស់ហ៊ុនសែនដូចគ្នាដែរគ្រាន់តែគេដូរពាក្យថារីកចម្រើនគ្រប់វិស័យអភិវឌ្ឍគ្រប់វិស័យហើយហ៊ុនសែនប្រើពាក្យគួរឲ្យអស់សំណើចមួយទៀតថាដោយសារមានការអភិវឌ្ឍដោយសារមានសន្តិភាពបានមានសន្ត្រាំពេញទីក្រុងដោយសារប្រជាជនសម្បូរហូបចុកណាអានឹងអត់ខុសគ្នាប្រើភាសាសម្រាប់ដូចសម័យអង្គការយើងណាអញ្ចឹងហើយភាសារបស់ហ៊ុនសែនលាតត្រដាងអស់ហើយបើសិនជាពលរដ្ឋខ្មែរចេះគិតតែបន្តិចជាងនេះគិតឲ្យបានជ្រៅជាងនេះបន្តិចអត់មានប្របាក់រោអីមកដោះស្រាយតែម្ដងទេព្រោះសម័យអង្គការយើងហូបឆ្នាំងបាយរួមគ្នាដំបូលតែមួយគឺមេឃហើយយើងមើលឃើញជាតិរងគ្រោះសាលលាក្បាល2លានដល់ហ៊ុនសែនទីប្រើភាសាក្រឹមតដោឲ្យព្រោះស្ដាប់បន្តិចរីកចម្រើនគ្រប់វិស័យដោយសារមានការហូបចុកប្រទេសមានការអភិវឌ្ឍមានសន្តិភាពបានមានសម្រាប់រស័តភាសាទាំងអស់នេះនៃវានៃនៃអនដូចគ្នាណានៃនៃអត់មានប្រយោជន៍ដល់ជាតិយើងដូចគ្នាហើយហ៊ុនសែនលើកបញ្ជាក់ចំណុចថាចិននៅជាមួយកម្ពុជាជាអមតៈពីព្រោះទីផ្សារកម្ពុជាសក្ដិគឺជាទីផ្សារដែលផ្ដល់ឱកាសឲ្យចិនទាក់ទងនឹងចំណុចដែលចិនដើរតួនាទីជាបងធំបើសិនជាយើងមើលពីលំអានអាណានិគមលំអានអាណានិគមពីយោពុនហើយពីបាត់ច្រកអ្នកទួនខ្សោយហើយចិនក្រឹមតែតម្លើងតួលេខឲ្យបាន 98% លើពីចិនតែប៉ុន្តែបើយើងប្រៀបធៀបចិនគេផលិតកុំព្យូទ័រមួយយកមកលក់នៅកម្ពុជាហើយគេបានរួចពួនដល់តែពេលយើងមុខរបរដែលខ្មែរផលិតបានល្អជាងគេគឺអង្គរនិងដំណាំកសិកម្មយកទៅគេកាត់ក្បាលចោលគេវៃពួនលើយើងមានន័យថាគេដំក្បាលយើងនឹងខ្នងចប់ណាគេដំក្បាលយើងនឹងខ្នងចប់ចិនវៃក្បាលកម្ពុជានឹងខ្នងចប់ហើយថាចិនជាបងធំថាចិននៅជាមួយកម្ពុជាមែនចិននៅជាមួយកម្ពុជាក្នុងនេះជញ្ជក់យកផលប្រយោជន៍ពីកម្ពុជាតែមិនមែនជួយឲ្យកម្ពុជាមានលទ្ធភាពផលិតសេដ្ឋកិច្ចឲ្យជាតិបានរុងរឿងហើយចិនអដែលបានពិនិត្យមើលលើផ្លុកឈាមរបស់កម្ពុជាទេបទពិសោធន៍នេះនឹងកាន់តែជួចចត់កាន់តែជួចចត់ជាងទស្សវត្ស70ត្រង់ថាប្រជាជនសប្ដាហ៍នេះហូរឈាមលើដងផ្លូវបើមិនហូរឈាមដោយសារអញ្ញាធម៌បាញ់ក៏ក្រុមទំនើងរបស់ចិនប្រើអំពើហិង្សាបើឡានបំពុកផកស្រាសវឹងហូរឈាមលើក្នុងលើដងថ្នល់ដូចនេះប៉ុន្តែអញ្ញាធម៌ខ្មែរមិនហ៊ានមុតហើយអញ្ញាធម៌ចិនបញ្ជូនមនុស្សម៉ាហ្វៀមកប្រថាំចិនអត់ដែលមើលចំណុចហ្នឹងឯងប៉ុន្តែជាមួយនឹងប្រទេសដទៃគេប្រឹងសម្លឹងមើលទាំងលក្ខខណ្ឌជីវិតនិងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរបើសិនជារឹតដល់ទូនេតិជាអ្នករំលោភប្រជាពលរដ្ឋ
គេចេញសេចក្តីថ្លែងការណ៍គោលទុគេជួយសម្របសម្រួលទៅលើការខ្វះខាតរបស់រដ្ឋហើយគេជួយសម្រួលដល់ប្រជាពលរដ្ឋឲ្យមានការងារធ្វើករណី GSPEDA នឹងគឺជាការជួយដល់ត្រឹមត្រូវបំផុតសម្រាប់ប្រទេសដែលគេមើលឃើញអំពីសុខទុក្ខកម្ពុជានិងសេដ្ឋកិច្ចកម្ពុជាប៉ុន្តែអត់មើលច្រកនឹងទេបើស្រមៃថានៅបន្តដើរជាមួយចិនគឺយើងផ្ញើវាសនាឲ្យចិនយកឈាមខ្មែរធ្វើជាកសិកម្មចិនយកឈាមខ្មែរធ្វើកសិកម្មមាននី3យ៉ាងនីទី1ផលិតផលកសិកម្មចិនវៃពួនយើងធ្វើការហាលថ្ងៃប្រហូបហូបចប់មួយគ្រប់គ្រាន់ជីវភាពកាន់តែទន់ទាបហើយសុខភាពគ្រួសារកាន់តែលំបាករៀនសូត្រមិនកើតក្រេះរូបរាងធំជំងឺប្រចាំកាយងាប់បាត់ហើយងាប់ទាំងរស់ហើយតាចិនសម្លាប់រួចបាត់ហើយតាមិនក៏ខ្មែរមើលមិនឃើញណែកុំនៅចាំសម្លឹងមើលមនុស្សទុរយោដឹកនៅប្រទេសមនុស្សដែលវាគ្មានសិលធម៌ដឹកនៅប្រទេសគេសម្លាប់យើងដែលយើងអត់ចេះមើលណែញាតិញោមអាពីនិយាយដល់ចំណុចនេះអាណិតពូខ្លួនឯងពួកយើងអាភពអាភពនឹងមានមនុស្សអាក្រក់បន្លប់បន្លប់ធ្វើមេណានេះគេចាប់ដើមយកឈាមខ្មែរធ្វើស្រែណាចិនលើអាត្មាលើមិញមិញគេចាប់ដើមយកឈាមខ្មែរធ្វើស្រែមួយទៀតគឺជាសង្គ្រាមពាណិជ្ជកម្មគេច្បាំងយកមូលដ្ឋានជើងទឹកដោយមិនបាក់ចំណាយគ្រឹបមិនបាក់ចំណាយពុនគ្រាន់តែបោកមីដឹកនាំខ្មែរឲ្យព្រមចុះហត្ថលេខាឲ្យគេប្រើមូលដ្ឋានជើងទឹកគេប្រើបន្ទាយុធាជើងទឹកខ្មែរឈាមខ្មែរខ្លាយទៅជាឈាមដែលគេយកទៅបង្កើតផលសម្រាប់ប្រទេសគេបាត់ហើយឧទាហរណ៍បើមានសង្គ្រាមកើតឡើងតើគ្រឹបបែកអាមេរិកកាំងឬក៏គ្រឹបប្រទេសដទៃដែលច្បាំងនេះជាមួយនឹងជាតិធ្លាក់ដល់ណាធ្លាក់ទៅសមុទ្ររៀមណាធ្លាក់ទៅទឹកដីខ្មែរណានឹងហើយគេហៅថាយកឈាមខ្មែរទៅស្រែហ្នឹងមិនក៏បងប្អូនខ្មែរកលែងនឹងមើលមិនឃើញមើលឲ្យជ្រៅណាញោមជាតិយើងអត់បានសក់ទេណាប្រគុណម្ចាស់ប្រគុណម្ចាស់មានដេកាថាខ្មែរយើងនឹងមិនមើលឲ្យជ្រៅនឹងខ្ញុំកណាដូចជាចាប់អារម្មណ៍ចំណុចនឹងដែរនៅពេលដែលប្រមុខការទូតឬមួយក៏មន្ត្រីជាន់ខ្ពស់របស់ប្រទេសចិនទៅធ្វើទស្សនកិច្ចនៅប្រទេសនានាអីជាដើមនឹងដូចជាថ្មីថ្មីនឹងទៅប្រទេសម៉ុងហ្គោលីអីជាដើមនឹងគឺប្រជាពលរដ្ឋម៉ុងហ្គោលីនឹងងើបឡើងធ្វើបាតកម្មពេញណាពេញណីអីចឹងទៅនឹងប៉ះពាល់តែបន្តិចផងទេបើតាមខ្ញុំកណាបានអានទៅនឹងគឺប៉ះពាល់ត្រង់ថាជនជាតិភាគតិចមួយចំនួនរបស់ម៉ុងហ្គោលីដែលកំពុងទៅរស់នៅលើទឹកដីតំបន់មួយដែលចិនកាន់កាប់នឹងគេទាមទារសុំឲ្យរៀនភាសាដែលយកទៅរៀននៅសាលានឹងឲ្យយកភាសាចិនគ្រាន់តែប៉ុណ្ណឹងនឹងមិនមែននៅលើទឹកដីម៉ុងហ្គោលីទេណាគ្រាន់តែជនជាតិម៉ុងហ្គោលីដែលទៅរស់នៅតាំងលំនៅនៅតំបន់មួយនៅប្រទេសចិននឹងហើយចិនចាប់ផ្ដើមអនុវត្តគោលការណ៍ថាឥឡូវអ្នកឯងមិននៅក្នុងប្រទេសចិនហើយអ្នកឯងត្រូវតែរៀនសូត្រភាសាចិនអីនឹងគុំនៅពេលដែលមន្ត្រីចិនទៅធ្វើទស្សនកិច្ចនៅម៉ុងហ្គោលីនឹងគឺនាំគ្នាធ្វើបាតកម្មពេញណាពេញណីខ្ញុំកណ្ណាសង្កេតឮសូប្រគុណម្ចាស់មានដេកាអំពីរឿងថាប្រជាពលរដ្ឋខ្មែរមើលមិនបានជ្រៅនឹងតើវាអាចតាក់ទងគ្នាទេនៅពេលដែលឬមួយក៏មានបញ្ហាខ្លាចអីណាស់ណានោះទៅលហូតដល់មិនហ៊ានចេញមកតវ៉ានៅពេលដែលរដ្ឋមន្ត្រីការបរទេសចិនអីចឹងមកអ្នកដែលរងគ្រោះដោយសារចិនមកធ្វើទុកបុកម្នេញនៅប្រទេសកម្ពុជាអីហ្នឹងដូចជាអត់ឃើញជាពិសេសអ្នកដែលត្រូវគេបណ្ដេញចេញពីផ្ទះដោយយកក្រុមហ៊ុនចិនទៅធ្វើអភិវឌ្ឍអីជាដើមហ្នឹងដូចជាស្ងាត់ឈឹងម្ល៉េះប្រគុណម្ចាស់តើអាហ្នឹងមកពីកត្តាអ្វីដែរដូចជាមិនឃើញចេញធ្វើបាតកម្មតវ៉ាចេញសម្លេងអីសោះប្រគុណម្ចាស់មានកត្តា3ចន្ទនពូកត្តាទី1ខ្មែរនិយមខ្លាចបរទេសបើយើងមើលឧទាហរណ៍ជាក់ស្ដែងនឹងភ្នែកយើងឃើញមានបន្ទូពួយខ្លួនឯងពូអាត្មាខ្មែរដែរខ្មែរចំពេញប្រពឹងទំដោះហើយបើសិនជាគ្រោះថ្នាក់ចរាចរណ៍ឬដងថ្នាក់ផ្នែកឬថ្នល់រវាងខ្មែរគប់ក្បាលដុំអិតលើកឃើញដុំថ្មគប់ដុំថ្មឃើញដុំអិតគប់ដុំអិតបំបែកក្បាលខ្មែរនេះឯងប៉ុន្តែអាចិនបើគ្រោះបុកគេនៅពេញថ្នល់សុខចិត្តចូលបាំងដៃមើលយូនបើបុកខ្មែរងឹបរត់ពូនណានឹងខ្មែរទៅលើខ្លាចបរទេសហើយខ្មែរទៅលើខ្លាចបរទេសមិនមែនថ្ងៃនេះទេខ្លាចតាំងពីខ្មោចស្ដេចសែនុឡើងទៅខ្មោចសែនុខ្លាចបរទេសរហូតគេសុំដីធ្វើស្រែយកស្រូវទៅច្បាំងហើយចុងក្រោយគេយកដីយើងសែនុអុយដែរឃើញទេឥឡូវនេះហ៊ុនសែននិងសែនុមានអីខុសគ្នាជំនិនយូនខ្មោចហូជីមីងសុំតំបន់មួយចំនួនមានកំពង់ស្ពឺកំពង់សំកពតយកដីធ្វើស្រែសុំគិរីរំយកដីធ្វើចការយកស្រូវទៅចិញ្ចឹមទៀបយូនដើម្បីច្បាំងសែនុអុយគេឥឡូវចិនសុំទឹកដីខ្មែរសុំខេត្តកោះកុងសុំខេត្តកពតសុំខេត្តសែនុថ្ងៃនេះយកទៅបង្កើនសេដ្ឋកិច្ច
ยูแต่เธอสไลถ้าเธอสไลจะบวกโรลุยได้แค่นี้เธอสไลจุดนั้นนั่งยูเธอจุดการเธอสไลก็โรลุยโรสเบียงไอ้เล่าเจนก็มาส่งได้แค่เธอสไลตัวแค่นี้นั่งจุดนั้นเสียหนุกตุ่มลวกแดนแม่คลายบอร์ดที่มันเม้นพูดแม่เม้นเต้นคลายบอร์ดที่ก็เนี่ยดั้งนิ่มแม่เคลงคลายบังรีนไอ้แม่คลายบอร์ดที่นั่งยี่จุดน้อยปีมวยกระตาปีมวยแต่แม่มันเฮงเงือบโชว์ไปจังจุดมวยเจนจุดน้อยปีปีแม่บัตรสบัดหนึ่งการสำรับโดยสาออกกาองค์การที่ประภาษาบอกโดยทางเดิมของมันมันเนี่ยให้ที่บันล้อมที่ประภาษาบันล้อมที่อ้อยออกคุณองค์การเมียนรูซานาละอ้อยเชียงองค์การเนี่ยเราหดดอลเมียดาเบด้าก็เลยเมียนคุณไอ้เหล่านี้ก็ที่ประภาษาตะมุ้ยปรังอ้อยลือกว่าด้าออกคุณตามแต่เทียบน้องปิลได้กี้ยกแม่เธอจะสตรีมเกรนแต่บังห้ออมพีสำรำประสาทกันดานตีกรงโดยเสรีแม่บัดบังเสรีแต่สำรำเมียนเสรีกับน้องตีกรงรูปิงสำรำโฮยังอนาธิปไตยเนี่ยนาเห็นได้เยอะที่สำรำโฮยังเสร็จคือที่จอทางโยงโยงโดยประกอบปัญหาอ่ะในเนี่ยประกอบปัญหาจะลายจอลงกุ๊กเนี่ยสำรำให้นั่งปวดแม่สั่งไงสำรำเมียนเสร็จเพียบเที่ยงนะสำรำเมียนเสร็จเพียบโฮปิ้งที่กรองนะวันแม่รวมเที่ยงอาตมาฟ้องอาเมียนเสร็จเพียบไหมจังอาต้องอ้อนนั่นไงเดลมีเนิ่มปฏิสังกัดโอ้ยแม่คลายไปเชี่ยมนึกบัดบองสมาร์ตเลยกระตาที่ไม่ทงจริงที่เดลแม่บานลิกคือสมาร์ตได้เกียรติยุ่งโดยสารปุ่นจมูกหนึ่งนิยมดนตรีนำผลกระทำโรลุยโมไฮบัมจราจรมาโรมอเตอร์เนี่ยพิศานั่งเป็นตุริยอนั่นนะอัตมาใหญ่ตามปรือโรมปรือสเปนไม่อัปรักลังไปนะยี่ประเพณีฮุนเซนมามันเหม็นโดยเองเหม็นมือโดยเดริชานดันโผวีว่านั่งเหม็นพิศานั่งเนี่ยดันน้ำหน้าอัตมาลูกฟังพิศานั่งโดยเดริชานปานนั้นฮุนเซนเดริชานได้สมาร์ตุปวดมาเวียนเปลี่ยนประเพณีนั่งจ้องวิ่งมองหรือได้ลูกเชียงเวียเราแฮปปี้นะเธอเชียร์ในยุโรปไตรเธอเชียร์มีดับเดิมกี่มุ้ยเด็ดทำแบบไอโรประมาให้ไอโรมาถ้าไอแบบไอยุติจ่ายหน้าเด็ดซ้ำไหมแต่กี่จอบกระเซ็ตใส่ตู้เตียงผู้ลุกยังซ้ำมันเมียนมีดับเดิมประเภทเด็ดนะแน่ดอยซาคีกี่ผมปัดสมาร์ได้กี่ผลเตี้ยตุ่มไรเซลเธอเขมรหดตาเพียซาปีรุกเป็นใหญ่อันบานอาตมาเนี่ยไอเขมรมือเคยจะน้อยเตาอย่างไหมนั่นจะน้อยตีใบให้คุณน้องจะน้อยตีใบหนึ่งได้กี่คำปรังปนรึ่งรักดาตูเนี่ยกี่จีเนี่ยจุยเธอกาคูสนาอ้อยแม่คลายตูนจีเจนกี่ปรังปนรึ่งอ้อยเธอปีที่วันโจลฉน้ำเจนดาตูตรงกะตีนะไอ้เล่าคราวปีเจนโยเชียงแม่เธอแสดงแม่กลุ่นเองขอบชีเยี่ยมดักลูกบำเรอบำตูรบัดเจนแน่อาจจะลดนั่งอ่ะหลับเจียบอัดดังเต้ตีมวยยึดโดยชั่วชั่วแม่มันปวดรัวประมาณเต้ปนบัดดาตูเรียงเจนติงตัวนั่งปลุกเงือบคลุนจอลจะมาทายยืงเนี่ยกราวปีคอมปรังโดดจอลเพราะปรังโดดช่วงนั้นบอบานตกเลงเซงลิงสัตต์ลิกเซนตราลิงสัตต์ดาวิดลิงสัตต์ไอ้น้องไอ้ช่วงแม่เป็นเต้อ้อยแม่ได้สลับมุนกี้สลับบาปรัวสลับช่วงอินาเต้าจะเพียเซ็ตแม่ทางเงือบมันโดดช่วงรวมมันโดดตะโกนไอ้แล้วโดดตะโกนไอ้นั่นไอ้คนไอ้นักเนี่ยโดดตะโกนไอ้รู้สึกไอ้เด็กนักเนี่ยรุมสำลับนะมีแต่เนิ่มไปสำหรับสมาร์ตได้ปัจจัยเองทำไมโปรไซเนิ่มที่สำหรับตะโกนเอ๊ะทำไมอดปรองโดชั่วโมงประมาณตอนนี้โดอาชั่วโมงนึกอดทำไมดูตัวอย่างไม่เป็นปกติจ้ะเดวิดยาเรียมเซาสรูเลสมองนึกทำไมทำไมด่าหายชั่วโมงทำไมหายทำไมนึกเคยท้าชั่วโมงเวียนเมียนนี่ออยเจี๊ยบบะซันเจี๊ยยิงโดชั่วโมงจะลองเจี๊ยบมาได้อุจฮอท่ายิงด่ามิสเตอร์จอนมิสเตอร์ดาวิดกิมมือมองอัดเคยขมแม่ได้จุดตัวเชี่ยเชี่ยมเชี่ยจะขมแม่ก็มืออัดเคยเนี่ยวันใดธรรมะบาสันเกียร์ยืงเกียร์ขมแม่รูมขณีเดียสาขมแม่ตีมุ้ยยืงเต้าเดียสาอัตตะสัญญาณคือตะโกนบาสันเกียร์ยืงโดตะโกนนะยืงเชี่ยเชี่ยมบำบัดรึกวนนี้เกียร์ขมแม่อะไรเยอะเธอระบบคนขมแม่ธรรมะสำนักได้ชั่วโมงธรรมะได้โรสเตอร์มาสหรัฐอเมริกหนึ่งสำหรับขมแม่อัดมีดเมียนชั่วโมงสุดเด้งได้บันชั่วโมงโดยธรรมะรอดบานสำนักเดลเมอาธรรมะเจาะสอบปัญแจตัดชั่วโมงอ้อยธรรมะเดียดตีรอดเมียนอัดเมียนชั่วโมงหนึ่งโดยธรรมะเนี่ยอันนี้ง่ายแต่ธรรมะธาธรรมะปิเศษตีมวยคือชั่วโมงธรรมะขมิ้นในนั้นด้วยอันหนึ่งปัญแจธรรมะคือทางกรมอุดรุนไอเรื่องจันทร์นุ่งเงี้ยโมคางเรื่องปัญหาได้เจียดยืนเทียดเจียดยืนเทียดเมียนกตาไม่สำคัญกตาตีมวยคือเมดเนิมโยปุรุธอุปกรณ์กันดอข้อประโยชน์บอดดี้ไอ้เรานี่ยืมกันดอกพอประโยชน์บอดที่คือกันดอกเจน
ហើយឥឡូវនេះងាយស្រួលបន្តិចត្រង់ថាមិនពិបាកច្រឡំថាអ្នកណាដែលរុញអុយខ្មែរមហន្តរាយគឺត្រកូលហ៊ុនសែនហើយចិនត្រកូលហ៊ុនសែនហើយចិនយើងមើលបានច្បាស់ណាស់អង្ការពីសង្គ្រាមដែលខ្មែរមានបញ្ហាវិបត្តិទីក្នុងជាតិយើងច្រឡំថាមានយូនយើងច្រឡំថាមានរុស្ស៊ីយើងច្រឡំថាមានចិនប៉ុន្តែឥឡូវនេះរុស្ស៊ីកាន់តែឆ្ងាយអត់មានប្រមូលទីទេក្នុងនយោបាយកម្ពុជាបច្ចុប្បន្នយូនក្រិនតែជាអ្នកក្រឡុកទីក្នុងប៉ុន្តែអ្នកដែលទាញកម្ពុជាឲ្យធ្លាក់ទៅក្នុងជ្រោះមរណៈគឺហ៊ុនសែននឹងចិនគណៈប្រវត្តិសាស្ត្រនេះចាស់ច្បាស់ហើយសូមមេត្តាកុំច្រឡំយើងសប្ងាយមើលកាន់តែច្បាស់តួអង្គណាអ្នកបំផ្លាញកម្ពុជាណែញាតិញោមមិនមែនអ្នកប្រឆាំងមិនមែនជនរងគ្រោះមិនមែនយើងអ្នកអង្គុយនិយាយតាមវិទ្យុទេគឺហ៊ុនសែនហើយនឹងចិនអរគុណប្រគុណម្ចាស់អរគុណប្រគុណម្ចាស់ពេលវេលាក៏កាន់តែខើចណាស់ទៅហើយខ្ញុំកណាមានសំណួរមួយទៅកាន់លោកបណ្ឌិតស៊ុនរ៉ូអញ្ចឹងនេះការពិតនឹងនៅតែកាន់របបនយោបាយនឹងជារបៀបកុម្មុយនីសមានឯកបកអីជាដើមក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះផ្នែកសេដ្ឋកិច្ចវិញគាត់ងាកមកជាសេដ្ឋកិច្ចរបៀបមូលធននិយមយកគំរូតាមលោកខាងលិចអ្វីត្បិតតែសង្គ្រាមតិចដែលយើងធ្លាប់ឮមកហើយគឺមានន័យថាសង្គ្រាមដណ្ដើមឥទ្ធិពលនយោបាយគ្នាទៅវិញទៅមករវាងប្លុកសេរីហើយនិងរវាងប្លុកកុម្មុយនីសនឹងមើលទៅហាក់ដូចជាផុតរលត់ទៅហើយចប់ទៅហើយក៏ដោយចុះក៏ប៉ុន្តែពេលនេះហាក់ដូចជាមានការប្រទាញប្រទង់គ្នាសម្បើមណាស់រវាងក្រមអ្នកនិយមប្រជាធិបតេយ្យតដែលនឹងហើយនិងក្រមអ្នកនិយមរបបផ្ដាច់ការអខាងលោកខាងលិចឯនេះវិញគឺធ្វើយ៉ាងណាលើកស្ទួយប្រជាធិបតេយ្យនៅជុំវិញពិភពលោកក៏ប៉ុន្តែប្រទេសចិនឯនោះវិញធ្វើយ៉ាងណាក៏ដោយចុះដើម្បីបញ្ជ្រាបរបបផ្ដាច់ការនឹងទៅប្រទេសទាំងឡាយណាដែលគាត់មានឥទ្ធិពលទៅលើហាក់ដូចជានៅតែប្រទាញប្រទង់គ្នាដដែលរវាងប្លុកសេរីហើយនិងប្លុកកុម្មុយនីសមិនត្រឹមតែប៉ុណ្ណោះទេនៅពេលដែលប្រទេសចិនចាប់ផ្ដើមបដូរប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនពីសេដ្ឋកិច្ចប្រមូលផ្ដុំនឹងមកសេដ្ឋកិច្ចបែបមូលធននិយមនឹងគឺថាធ្វើឲ្យប្រទេសចិនសេដ្ឋកិច្ចប្រទេសចិននឹងរីចម្រើនដូចដល់លោកបណ្ឌិតមានប្រសាសន៍មិញនឹងគឺថាជាប្រទេសដែលមានសេដ្ឋកិច្ចនាំមុខទី2នៅលើពិភពលោកឯណោះដែលហេតុថាប្រទេសចិនកំពុងតែនាំមុខផ្នែកសេដ្ឋកិច្ចនៅប្រទេសអាស៊ីនឹងគឺថាលើសជប៉ុនលើសកូរ៉េលើសអីទៅទៀតលើសឥណ្ឌាទៅទៀតគឺថាជាមហាយៈនៅអាស៊ីអាគ្នេយ៍នៅអាស៊ីនឹងរួចទៅហើយដែលហេតុថាឥទ្ធិពលនៃលុយនឹងចិនឥឡូវនឹងចាប់ផ្ដើមមានកូនជឹងរបស់ខ្លួននៅប្រទេសមួយចំនួនទៀតដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមខ្លាយទីជាកូនសិស្សរបស់ចិនយើងសង្កេតមើលភាសារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាភាសាដែលជាគ្រូរបស់គាត់បង្រៀនឧទាហរណ៍នៅពេលដែលចិនទៅតវ៉ានៅអង្គការសហប្រជាជាតិអំពី perception អំពីគោលគំនិតសិទ្ធិមនុស្សអីជាដើមដែលប្រទេសចិនទាមទារថាសិទ្ធិមនុស្សនឹងគឺមានន័យថា right to develop សិទ្ធិក្នុងការអភិវឌ្ឍជាជាងសិទ្ធិមនុស្សក្នុងការដែលរិះគន់រដ្ឋាភិបាលសិទ្ធិមនុស្សក្នុងការប្រឆាំងរដ្ឋាភិបាលអីជាដើមហ្នឹងចិនចាប់ផ្ដើមទៅ challenge ជាមួយនឹងសហប្រជាជាតិដើម្បីដូរអាគោលគំនិតនៃសិទ្ធិមនុស្សហ្នឹងហើយយើងក៏ឮសូរភាសានេះចេញពីកូនសិស្សចំណិតរបស់គាត់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងលោកបានប្រើប្រាស់អំពីសិទ្ធិក្នុងការឲ្យមានជីវិតសិទ្ធិក្នុងការរស់នៅអីជាដើមមិនមានសិទ្ធិក្នុងការតវ៉ាអីដូច្នេះគាត់ហាក់ដូចជាចាប់ផ្ដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាប់ផ្ដើមប្រើភាសាដែលគ្រូគាត់បង្រៀននឹងដែរសំណួររបស់ខ្ញុំបាទនេះបើសិនជាចិនធ្វើអំពើបែបនេះបដូរអាការកាន់អំណាចនឹងនៅតែរបៀបផ្ដាច់ការក៏មិនគោរពសិទ្ធិមនុស្សក៏ប៉ុន្តែជាចាប់ផ្ដើមដូរប្រព័ន្ធសេដ្ឋកិច្ចនឹងឲ្យទៅជាមូលធននិយមហើយចិននឹងចាប់ផ្ដើមឃើញរីចម្រើនមែនរហូតដល់ក្លាយជាប្រទេសមហាសេដ្ឋកិច្ចទី2នៅលើពិភពលោកតើកូនសិស្សរបស់គាត់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនៅតែបន្តកាន់អំណាចផ្ដាច់ការរបបឯកបកអីជាដើមហើយបំពិតសិទ្ធិមនុស្សអីជាដើមនឹងតើគាត់អាចនឹងរីចម្រើនដូចចិនដែរទេឬមួយក៏ជាកូនសិស្សមែនប៉ុន្តែជាកូនសិស្សមិនអាចរីចម្រើនដូចចិននៅតែគ្រាន់តែជាកូនជឹងបំរើចិនតែប៉ុណ្ណឹងហើយបើរីចម្រើនរីចម្រើនទៅគ្រួសាររបស់គាត់នេះជាសំណួររបស់ខ្ញុំរៀងវែងបន្តិចប៉ុន្តែលោកបណ្ឌិតថាជាស្ដាប់តួនាទីសំណួររបស់ខ្ញុំបាទសូមអញ្ជើញលោកបណ្ឌិតបាទអរគុណចំពោះសំណួរនេះកាលដែលចិននៅក្រីក្រចិច្ចឆ្លងផុតពីបដិវត្តវប្បធម៌ក្រមែនទែនហូបបាយស៊ីមិនបានមនុស្សស្លាប់ច្រើនណាស់ដោយសារអត់បាយសហរដ្ឋអាមេរិកបណ្ដាប្រទេសលោកខាងលិចដោយសារភូមិសាស្ត្រនយោបាយចង់ទប់ទល់មួយសហភាពសូវៀត
ហើយក៏ជានយោបាយឆ្លាតវៃរបស់លោកតេងសុពីងងាកមករកប្រទេសសេដ្ឋកិច្ចសេរីក្នុងការបើកទូលាយសេដ្ឋកិច្ចទីផ្សារសេរីគឺដកដាល់យ៉ាងលឿនសហរដ្ឋអាមេរិកបណ្ដាប្រទេសសេរីទាំងអស់ជួយចិនគប់បែបយ៉ាងដើម្បីឲ្យចិនខ្លាំងដើម្បីផ្ដួលសហភាពសូវៀតហើយដោយមានសេចក្តីសង្ឃឹមអ្នកដែលបីដានៃគំនិតទាំងអស់ហ្នឹងមានសេចក្តីសង្ឃឹមថាបន្ទាប់ពីការចម្រើនជឿនលឿននៃសេដ្ឋកិច្ចឈានឡើងគឺវានឹងឈានទៅដល់ការបន្ធូរបន្ថយផ្នែកសិទ្ធិមនុស្សក៏ដូចជាជឿនលឿននៃប្រព័ន្ធប្រជាធិបតេយ្យក៏ប៉ុន្តែពិភពលោកគឺថាមានការភាកផ្អើលយ៉ាងខ្លាំងកាន់តែជឿនលឿនកាន់តែរីកចម្រើនគឺប្រព័ន្ធនយោបាយដឹកនាំរបស់ចិនជាពិសេសធ្លាក់ក្នុងសម័យលោកស៊ីជីនពីងដែលគាត់ដើរក្បត់ជាមួយនឹងនយោបាយតេងសុពីងនោះគឺកាន់តែរឹតតឹងគឺក្នុងចំណងគណៈបកកុម្មុយនីសតែមួយក្នុងចំណងអំណាចផ្ដាច់ការក្នុងចំណងគោរពរំលោភសិទ្ធិមនុស្សក៏ដូចជាចងជាប់អ្នកខៅថាតស៊ូមតិឬក៏សង្គមស៊ីវិលអីនៅក្នុងសង្គមចិនហ្នឹងគឺថាបិទមាត់ដោយប្រព័ន្ធតិចណូឡូជីដោយប្រព័ន្ធ 5G ដោយប្រព័ន្ធអីទំនើបទំនើបហ្នឹងអញ្ចឹងហើយมันត្រឹមតែចិនគ្រប់គ្រងបែបហ្នឹងទេគឺថាបន្ទាប់ពីការផ្សាយភាយសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ចិនការទូតរបស់ចិនទៅដល់បណ្ដាប្រទេសណាក៏ចិនប្រម៉ូតគេគំនិតនៃការដឹកនាំប្រទេសបែបគំរូដោយខ្លួនឯងអញ្ចឹងហើយធ្វើឲ្យបណ្ដាប្រទេសជាពិសេសសហរដ្ឋអាមេរិកក៏ដូចជាប្រទេសបណ្ដាលោកខាងលិចសូម្បីអាឡឺម៉ង់ដែលជិតស្និទ្ធជាមួយចិនជាងគេបំផុតក្នុងសហគមន៍អឺរ៉ុបឥឡូវនេះអ្នកស្រី Merkel ហ្នឹងក៏ចាប់ផ្ដើមដូរនយោបាយពីដូរទឹះពីទៅចិនទៅតំបន់ Indo-Pacific ដែលមិនដែលធ្លាប់មានទេគឺថាគាត់អ្នកស្រីនឹងរឹងក្បាលជាងគេហើយក្នុងការប្រឆាំងជាមួយដូណាល់ត្រាំអត់អីរឿងប្រឆាំងមកថាឲ្យប្រយ័ត្នចិនហ្នឹងតែឥឡូវគេឃើញថាចិនកាន់តែរីកអធិពលចិនកាន់តែក្តោបក្តាប់ពិភពលោកតាមបែបប្រព័ន្ធផ្ដាច់ការនិយមអញ្ចឹងហើយអញ្ចឹងនៅស្រុកខ្មែរដោយសារអញ្ចឹងហើយយើងគំ plex ឲ្យសោះសហភាពសហរដ្ឋអាមេរិកក៏ដូចជាសហភាពអឺរ៉ុបមានសម្ព័ន្ធមិត្តជាង60ប្រទេសកំពុងតែចង់បាច់គ្នាចង់គ្នាដើម្បីហុំព័ទ្ធចិនឡើងវិញមកន័យថាចិនគេបើកដង្ហើមឲ្យរស់ក៏គេអាចបិទដង្ហើមវិញបានដែរក៏ប៉ុន្តែ too late តិចឯងវាកម្រិតជន់លឿននៃសេដ្ឋកិច្ចចិនហ្នឹងវាខ្លាំងដល់កម្រិតមួយដែលពិបាកនឹងធ្វើឲ្យវិញមួយក៏ប៉ុន្តែចិនបើដើរនៅលើមីគីរបៀបអញ្ចឹងចិនកាន់តែឯកោទៅវិញឯងឥឡូវពិភពលោកកាន់តែឯកោចិនមានតែប្រទេសតូចតាចក្រីក្រហើយល្ងីល្ងងហើយប្រកាន់អំណាចបាច់ការតតកូលតកូនតចៅនេះបែបឆ្លាញ់នយោបាយដើរតាមចិននោះចំណែកបណ្ដាប្រទេសដទៃគេភ្ញាក់ខ្លួនបណ្ដាបណ្ដាខ្ញុំឃើញនឹងនៃការនេះធំមែនទែនធំខ្លាំងណាស់ដែលសំបីលោកមានរិទ្ធមិញគាត់និយាយគឺថាគេបង្កើត NATO មួយតូចនៅអាស៊ីបណ្ដាបណ្ដាតិចតិចនឹងមានប្រទេសច្រើននឹងចូលរួមក្នុង NATO ហ្នឹងហើយខ្ញុំសង្ឃឹមថាកម្ពុជាមិនចូលរួមទេកម្ពុជារក្សាអព្យាក្រឹតក៏ប៉ុន្តែរឿងនេះខ្ញុំចង់ត្រឡប់មកសំណួរលោកជនចិត្តបត់រឿងថាលោកហ៊ុនសែនអាចដកដាល់សេដ្ឋកិច្ចឡើងលឿនអញ្ចឹងឯងគឺគាត់ដកដាល់បានសេដ្ឋកិច្ចមិនមែនអត់សោះតែយើងមើលទីកំកំពុងសោមនឹងមើលអីទៅវាមិនមែនថាអត់មានដកដាល់មានអាគារធំធំខួសពោះក៏ប៉ុន្តែយើងមើលខ្លឹមសារពិតប្រកបអាគារធំធំខួសពោះនឹងជាទ្រព្យសម្បត្តិរបស់អ្នកណាគេមិនមែនទ្រព្យសម្បត្តិរបស់ខ្មែរទេណាមិនមែនទ្រព្យសម្បត្តិតកូលហ៊ុនទេណាទ្រព្យសម្បត្តិរបស់ប្រទេសចិនទាំងអស់ហើយខ្មែរកាន់តែធ្វើពាណិជ្ជកម្មឲ្យចិនគេឆ្លាតណាគេធ្វើសេដ្ឋកិច្ចទីផ្សារសេរី FTA នេះបើសិនជាយើងមានសក្តានុពលសេដ្ឋកិច្ចប្រហាក់ប្រហែលគេយើងចំណេញច្រើនណាស់ប្រទេសណាក៏គេចង់ធ្វើ FTA ហ្នឹងនិយាយត្រង់ក៏ប៉ុន្តែប្រទេសមួយក្រីក្រតោកយ៉ាមួយប្រទេសមហាអំណាចកំពូលលំដាប់លេខ2ពិភពលោកបែរជាកម្ពុជាធ្វើ FTA លើកដំបូងគេបង្អស់ក្នុងប្រវត្តិសាស្ត្រខ្លួនឯងធ្វើជាមួយចិនហើយបោកទូលីឲ្យចិន 90% នាំចូលបែរជាខ្លួនឯងហ្នឹងអាចទំនឹងយុទ្ធសាស្ត្រទាំងអង្គដូចខ្ញុំនិយាយចឹងទាំងអង្គទាំងកៅស៊ូទាំងស្កអីអត់អាចនាំទៅចិនដោយសេរីបានន័យថាយើងចាញ់បោកចិនធ្ងន់ធ្ងរឥឡូវលោកហ៊ុនសែនត្រូវតែកែចិត្តខាតថាមុននឹងឲ្យកិច្ចព្រមព្រៀង FTA នេះឆ្លងរដ្ឋសភាឆ្លងព្រឹទ្ធសភាអនុម័តត្រូវតែសុំចិនកែដាច់ខាតអនុគ្រោះអង្គកម្ពុជានាំចូលចិនដោយសេរីអត់មានយកពន្ធ1ដុល្លារអា0ដុល្លារអានឹងបានជួយសេដ្ឋកិច្ចខ្មែរបានខ្លះពួកខ្មែរនោះដោយសេដ្ឋកិច្ចគឺអង្គខ្មែរផលិតច្រើនណាស់ហើយរួចហើយចំការកស៊ូកំការកស៊ូ10ឆ្នាំចុងក្រោយនេះនៅពេលដែលខ្ញុំចាក់ចេញពីសហរដ្ឋមកអាសហរដ្ឋអាមេរិក
จุ่มตุ่มห้มจ้องจิตมวยเลียนมวยเลียนให้ตาปีมุนเมียนแต่ประมาณมันดอมมวยไซน์ให้ตาบ้างอ่ะเลยลาวหายไปสักเมินให้ตาจุ่มก้าก็สู้บอกขมาเยอะไปจีนนอมจิงตะจันบังปนจันเจชลาดไหมปีพี่ร้อยสตาปีพี่ร้อยบังปนรบรอยเลียนเดือดล้านอ่ะรบปนเลียนเดือดล้านอ่ะจุ่มนายอาช่องใช้ก็ไปกระปุกมาชั่งนอมจิงตะสกจันบันมาเมินเดือดล้านแผลเมินเดือดล้านไอ้โอ้เขาดักมาบัญชีมาเมินมุกตำแหน่งโดนสมบ่าวมาเชื่อจับทำไมไอ้เอ็มโซมโซก็ดักโจ้ละได้ก็มาตั้งก็ปล่อยตำแหน่งสลับรัวบอกมากึ่งก็สู้ก็ซ้อนั่งเอาไว้มามุกที่ได้ยิ่งเพลงเนี้ยจังเต้าแต่บอกคำอาจารย์โยปุ่นโซนพี่รวยหอยอัดมีโกตาเด็ดยังน้องก็หัวไงนั่นไงยังน้องก็เตือนมันตั้งแต่โยปุ่นเลยดักโกตาเด็ดดักโกตาเบย์แซนตาวอ่ะแล้วนี่อันนั้นคาจันอันนั้นขมายเอาหลังปูนสายตาวก็นอมเจงตือมาชนำก็ประเดี๋ยวมาชนำนอมเจงเหมือนบ้านปีสายตาวบ้างปีสายแผ่เหมือนตาวในอ้อยจังมีในทำไหมนอมเจงมีกับมัดโกตาหายบังปูนตัวเตี้ยสัตว์ตุ่มหนึ่งจุดสามจังมุ่นหนึ่งอันมัดเอารอดสพีอันมัดบวกเก็ตสิ่งปูนปีนี้สิ่งเย่บาร์เซนรอดสพีอันมัดพุทธสพีอันมัดแบบมหาสัตว์มันลายพอเลยกาปอสจ่าบันเต้เก็ตปูนปีนี้อันมีน้ำลายจังดำไปเอามีน้ำไหลส่งเอาก็ส่งก็จังเอานอนตุ่มเน่งขมายเอาบ้านจราจรนั่งเดียดอันนกครูเอาขมายบ้านจราจรจังมาห้ามนักถึงอันนกครูเอาประเทศจรานอนโชว์มาร้อยพี่ร้อยฟรีอัดบางปนจำนายจังเผื่อตายเมาสกมายเผื่อตายอันนกครูเอาขมายบ้านโยปนคลาดำไปโยกลุยโยตือก่อสร้างเศรษฐกิจขึ้นก่อนจำรัฐบาลก็มาได้เล่งกระบวนนี้เล่งกระบวนนี้จังอยู่จู่เชียงยังจู่เชียมชายชายจังไห้แน่จะจอจานหลงงงคลายอัดนังชาเลยจังจังมันแต่ถ้าการสับผมใบพี่โรยนี่ตามปัดปีพี่โรยนั่งจังสมาร์นังดับการสับผมใบพี่โรยนี่บัดจังเรื่องกลัวแทะไม่เต้นจังก็ยังท้าอาสักแต่แก้ขมาดอกดาโดยลูกจงจะบัดเลือกลางเม็ดก็มันได้ดอกดาเธอแก่งจังไอ้จันเธอจีบป้อนบ่มร้าไอ้สักแต่แก้จันแต่ปนอกบัดขอบคุณลูกบดดขอบคุณพี่จ้าลูกบดดเลือกลางท่าវាខាតច្រើនណាស់រឿង FTA នេះដែលហេតុថាតំណែងជាយុទ្ធសាស្ត្រសំខាន់នឹងគឺមានអង្គមានស្កសមានកស៊ូអីជាដើមនឹងគឺថាចិននឹងនៅតែយកពុនដដែលហើយបើសិនជាសភាព្រឹទ្ធសភាឬមួយក៏អង្គព្រះមហាក្សត្របម្លាយពហុលេខាទៅលើផ្ដាល់សច្ចាប័នចុងក្រោយទៅលើកិច្ចព្រមព្រៀងនេះទេវាមិនអាចដំណើរការទៅបានទេក៏ប៉ុន្តែប្រគុណម្ចាស់ជ្រាបហើយសភាជាសភាឯកបៈព្រឹទ្ធសភាជារបស់គណៈបៈប្រជាជនកម្ពុជាព្រះមហាក្សត្រនឹងក៏ភាកច្រើនដែលតាមយើងមើលឃើញមកនឹងគឺតែតែងតឡាយពហុលេខាទៅលើឯកសារទាំងឡាយណាដែលបញ្ជូនពីថ្នាក់ក្រោមនឹងទៅតែក្នុងករណីនឹងធ្វើយ៉ាងម៉េចបានទៅប្រគល់ម្ចាស់ដើម្បីឲ្យមានតម្លាភាពខ្លះក្នុងការកិច្ចធ្វើកិច្ចព្រមព្រៀងអីបែបណាជាមួយនឹងទ្វេភាគីជាមួយនឹងបរទេសជាដើមប្រគល់ម្ចាស់ចំណានពូបើនិយាយពីច្រកទប់ស្កាត់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះយើងស្ទើរតែអស់ទៅហើយពីព្រោះឲ្យវិញដែលហ៊ុនសែនរៀបគឺហ៊ុនសែនសង្ឃឹមពីលទ្ធផលនៃការសម្ដែងប៉ុន្តែអាត្មាចង់ឆ្លើយអានេះមុនរឿងសំណួរដែលញោមស៊ូទៅលោកមនីតសូនារ៉ូមិញពីកូនសិស្សសិស្សប្រភេទហ៊ុនសែនអាចរៀនអីបានចេះទេហ៊ុនសែនរៀនចេះខ្លាំងជាងគេកេះកៃកំភ្លើងឯណាបើរៀនអីចេះសេដ្ឋកិច្ចរៀនអីអាមេរិកគេបានរៀនយូរណាស់ហើយតាំងពីក្រោយការបោះឆ្នោតគេបានរៀនអភិបាលកិច្ចហ៊ុនសែនធ្វើអត់កើតគេបានរៀនពីគោលការណ៍ប្រជាធិបតេយ្យហ៊ុនសែនធ្វើអត់កើតដូច្នេះអាចចំណុចដែលគាត់រៀនមិនបាន30ឆ្នាំជាងមានន័យថាហ៊ុនសែនមានជាមនុស្សរៀនចេះទៅលើវិជ្ជាសិលធម៌គេហៅសុវិជ្ជាក្នុងភាសាព្រះសុវិជ្ជាហ៊ុនសែនរៀនអត់ចេះទេសុវិជ្ជាតែបើទុវិជ្ជាវិញរៀនមុខអាបច្រាប់អំពើអញឯងកេះកៃកម្លឹងគឺថាអូចេះច្បាស់ហ្មងរឿងលីដេកប្រហងចូលព្រៃនោះហ៊ុនសែនចេះច្បាស់ហ្មងបោកក្របីអីចេះបោកបដាល់ទីក្រុងបោកមុខវិញក៏ហ៊ុនសែនបោកបានដែរបោកឲ្យរត់ពូនណាណែអានឹងហ៊ុនសែនចេះលឿនមែនហើយមួយទៀតអារឿងលួចញែប្រគន់គេដូចញែពិសិដ្ឋពីលីកាញែហើយសម្រាប់ចោលអានឹងចេះបងចេះច្បាស់ដល់វាមិនចេះត្រឹមតែអូយចេះកូនចេះតាំងពីកកេឡើងទៅអាកូនខ្លះបានគេហើយពន្យល់ឲ្យគេចំកអាកូនខ្លះកកេគេឈាមពេញខ្លួនអានឹងក៏តកូននឹងរៀនចាក់ចេះណាអាចឹងចឹងដូច្នេះបងអូយចេះឲ្យដូចគ្រូចិនចេះគ្រូឆ្នាំចេះអារេងគ្រូយឹមស៊ីងចេះអីហ្នឹងតកូនហ៊ុនសែនទេមិនចេះទេណាពួកអានឹងឆ្លើយរៀងចំអកលក់លេងតែប៉ុណ្ណឹងដល់រឿងកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងនេះអាត្មាមិនជឿថាមានការរៀងស្ទះទេពីព្រោះអង្គព្រះមហាក្សត្រខ្មែរសូម្បីតែច្បាប់សិទ្ធិសញ្ញាបពេញបន្ថែមចុងឆ្នាំ2019ដែលប៉ះពាល់ដល់ពលរដ្ឋភាពទឹកដីកម្ពុជាមិនត្រឹមសេដ្ឋកិច្ចទេពលរដ្ឋភាពទឹកដី
ដែលព្រះអង្គនៅក្នុងច្បាប់លិខិតធំនេះជាអ្នកធានានៅពលរដ្ឋភាពទឹកដីប៉ុន្តែព្រះអង្គលើកឡើងពហុដូច្នេះអ្នកដែលធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋភាពទឹកដីកម្ពុជាមិនមែនត្រកូលហ៊ុនសែនហេងសំរិនខ្មោចជាស៊ីមខ្មោចសោអានទេព្រោះថាមានទំនាក់ទំនងនឹងការបាត់បង់ទឹកដីប៉ុន្តែអ្នកដែលធ្វើឲ្យប៉ះពាល់ដល់ទឹកដីកម្ពុជាសប្តាហ៍ថ្ងៃធំជាងគេអចិន្ត្រៃយ៍ចុងក្រោយជាងកកខ្មែរឲ្យគ្រប់ច្បាប់គឺអង្គរមហាសាព្រោះលោកឡាយពហុខ្ញុំគណៈក៏បានសូមកាត់ប្រសាសន៍ថាការពិតនឹងក្នុងច្បាប់រដ្ឋធម្មនុញ្ញនឹងគឺថាអង្គព្រះមហាក្សត្រមិនអាចប៉ះពាល់មិនអាចនិយាយអីបែបណាដើម្បីឲ្យប៉ះពាល់ជាស្ដារព្រះមហាក្សត្របានឡើយគេគិតថាតាពុរដ្ឋខ្មែរតាអាត្មារស់នៅអាមេរិកណាគេថាពុរដ្ឋអាត្មានៅអាមេរិកណាប៉ុន្តែនៅតែស្រឡាញ់ជាតិអាត្មាអញ្ចឹងគេច្បាប់នឹងច្បាប់និយាយបានតែក្នុងស្រុកភ្នំពេញទេហាមឃាត់តាមភ្នំពេញទេព្រោះច្បាប់ហ៊ុនសែនធ្វើឲ្យអ្នកនៅភ្នំពេញគោរពតែអ្នកនៅក្រៅទីក្រុងភ្នំពេញដូចថ្មនិយាយបានដែរដល់ប្រពអានឹងវាអត់មានគឺអីទេដូច្នេះហើយយើងមើលទៅឃើញថាអង្គព្រះមហាក្សត្រឥឡូវនេះបើសិនជាហ៊ុនសែនឲ្យលោកឡាយប្រហុសក៏លោកឡាយវាមើលលើលំអានប្រវត្តិសាស្ត្រដែលបានកើតកន្លងមករឿងច្បាប់សន្ធិសញ្ញាភ្នំពេញបន្ថែមនោះមួយច្បាប់គណៈបកនយោបាយទី2ច្បាប់ទាំងពីរនេះប៉ះពាល់ទី1គឺបរណភាពទឹកដីប៉ះពាល់ទី2ដល់សិទ្ធិសេរីភាពដែលអង្គព្រះមហាក្សត្រជាអ្នកធានាឲ្យប្រជានុរាស្ត្ររបស់ព្រះអង្គរស់ដោយមានសេរីក្រមប្រលុកបរមីព្រះជាស្ដាប៉ុន្តែឥឡូវទឹកដីក៏អស់សេរីភាពដែលព្រះជាស្ដាជាអ្នកធានាក៏អស់អញ្ចឹងច្បាប់ទាំងពីរនឹងប៉ះពាល់ធំណាវាមិនដែលមានអ្នកគ្រប់គ្រងប្រទេសណាទៅចុះហត្ថលេខាបំផ្លាញសេរីភាពបំផ្លាញឆន្ទៈគេដូចជាច្បាប់បណ្ដាបានយុបាយអានឹងបំផ្លាញឆន្ទៈគេមិនបានឡាយប្រហូតមើលច្បាប់ទាំងពីរហ្នឹងជាដំណើរការរុញឲ្យហ៊ុនសែនបានសម្រេចផលថ្ងៃនេះនេះកិច្ចព្រមព្រៀងទីក្រុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីត្រង់ចំណុចនេះថ្មមើលឃើញថាបើសិនជាមានគណៈបព្វីដែលមានអសនៈនៅសភាអាចជានិច្ចន្ទឿខ្លះមានតំណាងប្រជាប្រដ្ឋខ្មែរនៅព្រឹទ្ធសភាអាចនឹងជន្ទឿបានខ្លះប៉ុន្តែព្រឹទ្ធសភាក៏អត់ថ្នាក់មូលដ្ឋានក៏អត់រដ្ឋសភាក៏អត់មានអ្នកណានេះជំទាស់ទីទៅឥឡូវហ៊ុនសែនបានរៀបផ្លូវបង្ហាញថាអ្នកទទួលខុសត្រូវលើជោគវាសនានិងសោកនេតកម្មរបស់ជាតិខ្មែរដំណាក់កាលចុងក្រោយនេះមានតែមួយទូអង្គនេះគឺត្រកូលហ៊ុនសែនមានហ៊ុនសែនតែមួយណាត្រកូលបើសិនជាយើងនិយាយថាហ៊ុនសែនអ្នកទទួលខុសត្រូវចោះហ៊ុនម៉ាណែតដែលហ៊ុនសែនព្រមឲ្យធ្វើនាយករដ្ឋមន្ត្រីចោះហ៊ុនម៉ាណីសមាជិកសភាដែរណាចោះត្រកូលហ៊ុនសែនដែលកាន់នៅក្នុងកងពាជ្ញាការចៅមិនទាន់គ្រប់អាយុបានខ្លាយជាអធិរាជដំណីដែរណាអញ្ចឹងញាតិញោមជនទូជាតិសូមគុំនិយាយថាហ៊ុនសែនជាអ្នកទទួលខុសត្រូវត្រកូលហ៊ុនសែនពីព្រោះត្រកូលហ៊ុនសែនគ្រប់គ្រងទាំងសេដ្ឋកិច្ចយោធាពលរដ្ឋមានហើយនឹងសភាគ្រប់គ្រងទាំងច្បាប់អ្នកដែលត្រូវទទួលខុសត្រូវគឺត្រកូលហ៊ុនសែនតែមួយមុខផ្ដាច់មុខហើយដើម្បីដោះស្រាយបញ្ហានេះមកមើលឃើញច្រកមាននៅតែពីរច្រកគាត់ច្រកទី1គឺប្រជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសត្រូវហ៊ានទាមទារហើយច្រកទី2នយោបាយគណៈបកប្រឆាំងត្រូវហ៊ានធ្វើការសហការឲ្យស្និទ្ធដាក់ខក់ជាមួយនឹងលោកសេរីបើយើងនៅលើកលោមិនដាក់ខក់ជាមួយលោកសេរីចិនវាយយកសមរភូមិហើយបើចិនវាយយកសមរភូមិកុំសង្ឃឹមយកសមរភូមិនឹងមួយច្បាំងដើម្បីសេរីភាពនឹងប្រជាធិបតេយ្យវិញព្រោះចិនគេអត់ប្រឡែងទេបើចិនប្រឡែងចាស់កិច្ចព្រមព្រៀងពីថ្ងៃនេះបាត់អស់ហើយបើចិនគេប្រឡែងដោយគេសម្លាប់ហើយបើចិនប្រឡែងមានន័យថាហ៊ុនសែនក៏ប្រាជ្ញាបើហ៊ុនសែនប្រាជ្ញាចិនប្រាជ្ញាអញ្ចឹងពីរនាក់នេះរស់ស៊ីជាមួយគ្នាមិនមែនជាកិច្ចព្រមព្រៀងទេឥឡូវនេះយើងឃើញពាក្យគេដាក់ព្រោះស្ដាប់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីក៏ប៉ុន្តែនេះគឺជាការរៀបចំគ្រប់គ្រងទឹកដីប្រទេសពីរប្រព័ន្ធតែមួយឥឡូវចិនអ្នកសេរីតាមែនហ៊ុនសែនអ្នកសេរីណាបើសិនជាហ៊ុនសែនអ្នកសេរីដែលវាយកំទេចអាគារនៅតែប្រសែនោះហ្នឹងគូតែពញាឲ្យចិនកំទឿនមកស្រុកខ្មែរហ៊ុនសែនបោះស្រាយជាមួយគីសិនប៉ុន្តែកំទេចឲ្យមកភ្លាមអានឹងមាននេះតាគីនេះរៀបល្ខោនមករឿងនេះស្រួលហ្មងដូចចាញ់យាកយាកអមកបាត់យ៉ាងណូនហើយទូមួយចាញ់អញ្ចឹងអានេះគឺល្ខោនគីរៀបណាស់ចិត្តពុកហ៊ុនសែនចេះណាស់ខាងរៀបល្ខោនរៀបអីចឹងនឹងអរគុណអរគុណប្រគុណម្ចាស់ពេលវេលាក៏ច្រើនហើយហើយប្រគុណម្ចាស់ហើយនឹងលោកបណ្ឌិតសុនារោក៏បានបកស្រាយយ៉ាងក្បោះក្បាយណាស់ហើយកិច្ចពិភាក្សាអំពីរឿងអត្តពលចិនអំពីរឿងសេដ្ឋកិច្ចនៅប្រទេសកម្ពុជាតើតើអាចស្ដារបានមិនបានតើអាចពឹងផ្អែកលើប្រទេសចិនបានឬមិនបាននោះយើងនឹងនៅបន្តពិភាក្សាតទៅទៀតក៏ប៉ុន្តែសម្រាប់ពេលនេះខ្ញុំបាទសូមបញ្ចប់កិច្ចពិភាក្សាតែត្រឹមនឹងសិនចុះហើយថ្ងៃក្រោយយើងជួបគ្នាទៀតហើយសូមអរប្រគុណហើយនឹងសូមអរគុណលោកបណ្ឌិតសុនារោហើយសូមជម្រាបលាក្រាបថ្វាយគុំលាតត្រឹមនេះ